លោកស្រីអ្នកកញ្ញាខ្ញុំសូមស្វាគមន៍លោកអ្នកចំពោះការវិលមកកាន់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយលៀងរលុចគ្រាប់កាំភ្លើងប្រភេទ M79 ចំនួន2គ្រាប់ត្រូវបានគេប្រទះឃើញនៅក្នុងសង្កាត់ផ្សារដេប៉ូ1នៅព្រឹកថ្ងៃប្រហ័សនេះទៀតបន្ទាប់ពីករណីបំផ្ទុះគ្រាប់បែកកែច្នៃនៅក្បែរសាលាដំបងរាជធានីភ្នំពេញគណៈបណ្ឌនយោបាយស្វាគមន៍ព្រះរាជសាររបស់ព្រះមហាក្សត្រដែលអំពាវនាវឲ្យគណៈបណ្ឌនយោបាយឈ្នះឆ្នោតទាំងពីរដោះស្រាយបញ្ហាដោយសន្តិវិធីក្រុមការងារអង្គការសហប្រជាជាតិនឹងទៅដល់ប្រទេសប៉ាណាម៉ានៅក្នុងសប្តាហ៍ក្រោយដើម្បីពិនិត្យនាវាដឹកអាវុធរបស់កូរ៉េខាងជើងដោយឡែកកូរ៉េខាងជើងបានប្រកាសផ្តល់ការធានាដល់កូរ៉េខាងត្បូងដើម្បីបើកតំបន់ឧស្សាហកម្មកេសុងឡើងវិញ RFI ដោយខ្ញុំបានជម្រាបនៅក្នុងមេតិការព័ត៌មានមិញគ្រាប់កាំភ្លើងប្រភេទ M79 ចំនួន2គ្រាប់ត្រូវបានប្រជាពលរដ្ឋនៅក្នុងសង្កាត់ផ្សារដេប៉ូ1ប្រទះឃើញនៅមុខផ្ទះរបស់ខ្លួននៅព្រឹកមិញនេះសមត្ថកិច្ចបានយកគ្រាប់កាំភ្លើងដែលនៅមានប្រសិទ្ធភាពនេះទៅរក្សាទុកហើយនេះគឺជាករណីទី2ហើយនៅក្រោយថ្ងៃបោះឆ្នោតដែលតាក់ទងទៅនឹងការបំផ្លាញចោលគ្រាប់ផ្ទុះបន្ទាប់ពីករណីផ្ទុះគ្រាប់បែកកែច្នៃមួយនៅក្បែរសាលាដំបងរាជធានីភ្នំពេញប៉ូលីសនៅមិនទាន់រកឃើញជនបង្កដែលបានដាក់គ្រាប់ឲ្យផ្ទុះទាំងនោះនៅឡើយទេយើងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់គឹមយុទ្ធនាគ្រាប់កាំភ្លើង M79 ចំនួន2គ្រាប់ត្រូវបានសមត្ថកិច្ចចម្រុះរាជធានីភ្នំពេញរកឃើញនៅមាត់ទ្វារផ្ទះរបស់ប្រជាពលរដ្ឋម្នាក់ស្ថិតនៅតាមបណ្ដោយផ្លូវលេខ156ក្នុងសង្កាត់ផ្សារដេប៉ូទី1ខណ្ឌទួលគោកកាលពីព្រឹកព្រលឹមថ្ងៃប្រហ័សទី8ខែសីហាឆ្នាំ2013នេះគ្រាប់កាំភ្លើង2គ្រាប់ដែលមិនទាន់ផ្ទុះនេះត្រូវបានសមត្ថកិច្ចប្រមូលយកចេញភ្លាមៗពីលំនៅឋានប្រជាពលរដ្ឋខាងលើបន្ទាប់ពីម្ចាស់ផ្ទះបានប្រទះឃើញរួចបានរាយការណ៍ទៅដល់អាជ្ញាធរមានសមត្ថកិច្ចមូលដ្ឋានបច្ចុប្បន្នគ្រាប់កាំភ្លើង2គ្រាប់ខាងលើនេះដែលមានសមត្ថភាពអាចផ្ទុះបង្កគ្រោះថ្នាក់បាននោះត្រូវបានសមត្ថកិច្ចប្រមូលយកប្រគល់ទៅឲ្យមន្ត្រីស៊ីម៉ាក់រក្សាទុកខណៈដែលសមត្ថកិច្ចចម្រុះមានមន្ត្រីនគរបាលមន្ត្រីកងរាជអាវុធហត្ថនិងមន្ត្រីកម្លាំងជំនាញពាក់ព័ន្ធមួយចំនួនទៀតផ្ដើមសហការគ្នាដើម្បីស៊ើបអង្កេតទៅលើករណីនេះស្របពេលដែលករណីផ្ទុះគ្រាប់បែកមួយគ្រាប់នៅក្បែររបងតុលាការរាជធានីភ្នំពេញកាលពីរាត្រីថ្ងៃពុធសមត្ថកិច្ចនៅមិនទាន់កំណត់អត្តសញ្ញាណជនបង្កបាននៅឡើយនោះទេលោកហួតច័ន្ទយ៉ារ៉ានអធិការនគរបាលខណ្ឌទួលគោកបានប្រាប់វិទ្យុបារាំងនៅព្រឹកថ្ងៃប្រហ័សនេះថាវាជាគ្រាប់កាំភ្លើងប្រភេទ M79 ចំនួន2គ្រាប់ដែលត្រូវបានជនមិនស្គាល់មុខយកទៅប្លង់ចោលនៅជាប់ទ្វាររបងផ្ទះរបស់ប្រជាពលរដ្ឋម្នាក់ប៉ុន្តែវាមិនបានផ្ទុះនិងបង្កគ្រោះថ្នាក់ដល់មនុស្សណាម្នាក់នោះទេតែវាបានបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋបន្តិចបន្តួចប៉ុណ្ណោះបែបណាលោកបញ្ជាក់ថានៅមិនទាន់អាចសន្និដ្ឋានបាននៅឡើយទេថាជាករណីអ្វីនោះក៏ប៉ុន្តែលោកបានដាក់ការសង្ស័យថាអាចជាករណីបង្កឡើងដោយគំនុំច្រើនជាងដោយលោកបានបន្ថែមថាសមត្ថកិច្ចកំពុងស៊ើបអង្កេតលម្អិតទៅលើករណីនេះដោយឡែកលោកខេងទីតូមន្ត្រីនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានថ្លែងថាការរកឃើញគ្រាប់មិនទាន់ផ្ទុះជាបន្តបន្ទាប់នៅពេលនេះអាចជាការចង់បង្កភាពចលាចលណាមួយដល់ប្រជាពលរដ្ឋនៅក្នុងសង្គមប៉ុន្តែយ៉ាងណាក៏ដោយសមត្ថកិច្ចនឹងប្រឹងប្រែងស្រាវជ្រាវស៊ើបអង្កេតស្វែងរកចាប់ខ្លួនជនបង្កលោកបញ្ជាក់ថាសមត្ថកិច្ចកំពុងបន្តស្រាវជ្រាវស៊ើបអង្កេតទៅលើករណីផ្ទុះគ្រាប់បែកច្នៃមួយគ្រាប់នៅក្បែររបងតុលាការរាជធានីភ្នំពេញយ៉ាងសកម្មផងដែរនៅពេលនេះតែនៅមិនទាន់មានតម្រុយណាមួយនៅឡើយទេប៉ុន្តែលោកបានអំពាវនាវដល់ប្រជាពលរដ្ឋឲ្យមានភាពស្ងប់ស្ងាត់និងកុំឲ្យមានការភ័យខ្លាចលោកច័ន្ទសវេតមន្ត្រីស៊ើបអង្កេតអង្គការអាត់ហុកបានថ្លែងថាបើទោះបីជាការផ្ទុះគ្រាប់បែកនិងការរកឃើញគ្រាប់មិនទាន់ផ្ទុះវាជាករណីអ្វីក៏ដោយចុះលោកស្នើដល់សមត្ថកិច្ចគួរស្រាវជ្រាវរកឲ្យឃើញច្បាស់លាស់ទៅលើករណីទាំងអស់នេះដើម្បីកុំឲ្យប្រជាពលរដ្ឋមានការផិតភ័យខណៈដែលមានពាក្យចចាមអារាមពីភាពអសន្តិសុខនានាកើតមាននៅក្នុងប្រទេសនៅក្រៅការបោះឆ្នោតនេះបើតាមលោកច័ន្ទសវេតការស្រាវជ្រាវរកឲ្យឃើញករណីបង្កហេតុដល់សន្តិសុខសង្គមខាងលើវាជាការសំខាន់សម្រាប់សមត្ថកិច្ចដើម្បីធានាភាពជឿជាក់ដល់សមត្ថកិច្ចនិងការផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋគ្រឿងផ្ទុះត្រូវបានរកឃើញជាបន្តបន្ទាប់ខណៈដែលមេដឹកនាំគណៈបក្សសង្គ្រោះជាតិក៏នៅមិនទាន់ប្រកាសលុបចោលគម្រោងដឹកនាំមហាបាតុកម្មប្រឆាំងលទ្ធផលបោះឆ្នោតនៅឡើយទាក់ទងទៅនឹងគម្រោងបាតុកម្មនេះលោកឧបនាយករដ្ឋមន្ត្រីសខេងក្នុងនាមគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតបានសរសេរលិខិតមួយទៅកាន់លោកសំរាស៊ីនៅក្នុងលិខិតចុះថ្ងៃប្រហ័សទី8សីហានេះលោកសខេងបានបញ្ជាក់ប្រាប់ប្រធានគណៈបក្សសង្គ្រោះជាតិថាអ្នកដឹកនាំបាតុកម្មត្រូវគោរពច្បាប់ស្តីពីការធ្វើបាតុកម្មដោយសន្តិវិធីហើយថាប្រសិនបើបាតុកម្មនោះត្រូវរាលដាលដល់មានអំពើហិង្សាបំផ្លិចបំផ្លាញសន្តិសុខជាតិបំផ្លិចបំផ្លាញទ្រព្យសម្បត្តិសាធារណៈនិងឯកជនអ្នកដឹកនាំបាតុកម្មនិងអ្នកប្រព្រឹត្តល្មើសត្រូវទទួលខុសត្រូវចំពោះមុខច្បាប់និងផលវិបាកនានាដែលកើតចេញពីការធ្វើបាតុកម្មនេះ
ដោយសារតែស្ថានភាពអាប់អួរនៅក្រោយថ្ងៃបោះឆ្នោតព្រះមហាក្សត្រព្រះបាទព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជសារមួយដើម្បីអំពាវនាវឲ្យគណៈបកនយោបាយជាប់ឆ្នោតទាំងពីរសពថ្ងៃព្យាយាមដោះស្រាយបញ្ហាដោយសន្តិវិធីព្រះមហាក្សត្រក៏បានមានព្រះរាជអង្គការអំពាវនាវដល់ប្រជាជនរាស្ត្រឲ្យរក្សាភាពស្ងប់ស្ងៀមផងដែរសុនមេសារាយការណ៍លម្អិតព្រះមហាក្សត្រខ្មែរព្រះបាទព្រះបរមនាថនរោត្តមសីហមុនីអំពាវនាវឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលមានអាសនៈនៅក្នុងសភាត្រូវបន្តពិភាក្សាដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាក្រោយការបោះឆ្នោតក្នុងព្រះរាជសារចុះថ្ងៃទី7សីហាឆ្នាំ2013ដែលឡាយប្រហោះដោយប្រកាសណាបានបញ្ជាក់ថាដើម្បីជាប្រយោជន៍ដល់ឧត្តមឧត្តមសម្រាប់ប្រទេសជាតិនិងពលរដ្ឋនិងដើម្បីរក្សាសន្តិភាពស្ថិរភាពគណៈបកនយោបាយដែលមានអាសនៈនៅក្នុងសភាត្រូវបន្តពិភាក្សាដើម្បីដោះស្រាយបញ្ហាព្រះអង្គបានមានព្រះរាជបន្ទូលក្នុងព្រះរាជសារថាខ្ញុំសូមអំពាវនាវឲ្យគណៈបកទាំងពីរដែលប្រជាពលរដ្ឋបានបោះឆ្នោតគាំទ្រឲ្យមានអាសនៈនៅក្នុងសភានីតិកាលទី5ខាងមុខសូមបន្តពិភាក្សារកដំណោះស្រាយដោយសន្តិវិធីចំពោះការវិវាទឬបញ្ហាទាំងឡាយដែលនៅសេសសល់ហើយប្រកាសណាទ្រង់ក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋរក្សាភាពស្ងប់ស្ងាត់និងសេចក្តីថ្លៃថ្នូររបស់ជាតិហើយបន្តការប្រកបរបរចិញ្ចឹមជីវិតដោយភាពសុខសាន្តនិងបន្តរក្សានូវភាពសាមគ្គីជាតិដែលជាកម្លាំងក្នុងការជំនះរាល់ការលំបាកធំៗទាំងឡាយកន្លងទៅសូមបញ្ជាក់ថាព្រះរាជសាររបស់ប្រកាសណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីខាងលើនេះត្រូវបានធ្វើឡើងតែរយៈពេល10ថ្ងៃប៉ុណ្ណោះក្រោយការបោះឆ្នោតកាលពីថ្ងៃទី28កក្កដាឆ្នាំ2013ការបោះឆ្នោតត្រូវបានគេបង្ហាញលទ្ធផលជាបណ្ដាលថាគណៈបកប្រជាជនកម្ពុជាបានទទួលអាសនៈ68រីឯគណៈបកប្រឆាំងទទួលបានអាសនៈតែ55អាសនៈតែប៉ុណ្ណោះប៉ុន្តែគណៈបកសង្គ្រោះជាតិប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះទេដោយសំអាងថាមិនមានភាពប្រក្រតីជាច្រើនហើយគណៈបកប្រឆាំងមួយនេះបានស្នើឲ្យបង្កើតគណៈកម្មការចម្រុះដោយមានអង្គការសហប្រជាជាតិជាអាជ្ញាកណ្ដាលប៉ុន្តែគណៈបកប្រជាជនកម្ពុជានិងកោជបបានចាញ់ចោលសំណើនោះសម្រាប់ប្រធានគណៈបកប្រឆាំងលោកសំរងស៊ីនិងលោកកុំសុខាបានប្រកាសដោយប្រមានរួចជាស្រេចហើយថាជំរឿចុងក្រោយរបស់គណៈបកសង្គ្រោះជាតិនឹងធ្វើបាតកម្មតវ៉ាប្រសិនបើមិនមានដំណោះស្រាយសមស្របលើភាពមិនប្រក្រតីនៃការបោះឆ្នោតនោះទេការអំពាវនាវរបស់ព្រះមហាក្សត្រដល់គណៈបកធំទាំងពីរឲ្យបន្តពិភាក្សានៅពេលនេះគឺជាអន្តរាគមន៍ជាលើកដំបូងរបស់ព្រះមហាក្សត្រខ្មែរដើម្បីឲ្យវិបត្តិនយោបាយក្រោយការបោះឆ្នោតឈានទៅរកការបិទបញ្ចប់ក្រោយពីមានព្រះរាជសាររបស់ព្រះមហាក្សត្រតំណាងគណៈបកនយោបាយទាំងពីរព្រមទាំងក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាផងពួកគេបានស្វាគមន៍ព្រះរាជសារនេះប៉ុន្តែតំណាងគណៈបកសង្គ្រោះជាតិនៅតែជំរុញឲ្យស្ថាប័នពាក់ព័ន្ធដោះស្រាយសំណើរបស់ពួកគេយើងស្ដាប់សេចក្តីរាយការណ៍ពុស្ដារបស់ញឹមសុផលទាំងគណៈបកប្រជាជនកម្ពុជាទាំងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងសុទ្ធតែបានបង្ហាញនៅកាយវិការគោរពនិងគាំទ្រដល់ព្រះរាជសាររបស់ព្រះមហាក្សត្រដែលបានអំពាវនាវដល់អ្នកនយោបាយឲ្យមានការដោះស្រាយគ្នាដោយអហិង្សានៅពេលមានបញ្ហាទាក់ទងទៅនឹងការបោះឆ្នោតនៅក្នុងព្រះរាជសារមួយដែលឡាយប្រហោះលេខាដោយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រទេសកម្ពុជាកាលពីថ្ងៃពុធទី7ខែសីហាព្រះអង្គបានធ្វើការអំពាវនាវដល់គណៈបកទាំងពីរដែលប្រជាពលរដ្ឋបានបោះឆ្នោតគាំទ្រឲ្យមានអាសនៈនៅក្នុងរដ្ឋសភានីតិកាលទី5ខាងមុខសូមបន្តពិភាក្សាគ្នារកដំណោះស្រាយដោយសន្តិវិធីចំពោះការវិវាទឬបញ្ហាទាំងឡាយដែលនៅសេសសល់ជាមួយគ្នានេះព្រះមហាក្សត្រក៏បានអំពាវនាវផងដែរដល់ប្រជាពលរដ្ឋឲ្យរក្សានៅភាពស្ងាត់ស្ងៀមនិងភាពថ្លៃថ្នូរឲ្យប្រកបរបរចិញ្ចឹមជីវិតដោយសុខសាន្តព្រមទាំងរក្សាឯកភាពនិងសាមគ្គីជាតិខ្ពស់ផងដែរឆ្លើយតបទៅនឹងព្រះរាជសាររបស់ព្រះមហាក្សត្រលោកឈៀមយាបអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានថ្លែងថាគណៈបកប្រជាជនសូមឯកភាពនិងសម្ដែងអំណរព្រះគុណទាំងស្រុងដល់ព្រះមហាក្សត្រដែលព្រះរាជសារនេះស្របគ្នាទៅនឹងអ្វីដែលជាគោលការណ៍និងការចង់បានរបស់គណៈបកប្រជាជនកម្ពុជាលើសពីនេះលោកឈៀមយាបក៏បានឲ្យដឹងដែរថាថ្នាក់ដឹកនាំកម្ពុជាគណៈបកប្រជាជនទាំង3រូបតែងតែណែនាំសមាជិកទាំងអស់ឲ្យរក្សាឲ្យបានខ្ជាប់ខ្ជួននៅសន្តិភាពជាមួយគ្នានេះលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំង AFE ផងដែរថាគណៈបករបស់លោកគោរពនិងគាំទ្រនៅព្រះរាជសាររបស់ព្រះមហាក្សត្រទាំងស្រុងផងដែរអ្នកនាំពាក្យគណៈបកប្រឆាំងរូបនេះបន្តថាពីដើមរៀងមកគណៈបកសង្គ្រោះជាតិតែងឈរលើជំហរអហិង្សាជានិច្ចហើយលោកថាដើម្បីឲ្យមានភាពយុត្តិធម៌គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវតែជ្រើសរើសយកយន្តការណាមួយដែលអព្យាក្រឹតដើម្បីដោះស្រាយបញ្ហាដោយឡែកលោកស្រីជាវណ្ណាតអ្នកវិភាគនយោបាយឯករាជ្យក៏មានទស្សនៈគាំទ្រដល់ព្រះ
ព្រះរាជសាររបស់ព្រះមហាក្សត្រផងដែរដោយលោកស្រីយល់ថាកាលៈទេសៈនេះព្រះអង្គបានចេញមកអន្តរាគមន៍ដើម្បីឲ្យគណៈបកជំទាស់គ្នាទាំងពីរសហការគ្នានៅក្នុងរង្វង់ស្ថាប័នជាតិហើយនេះគឺជាការចង់បានពីប្រជាពលរដ្ឋផងដែរលើសពីនេះលោកស្រីជាបណ្ណាតបានរំលឹកថាក្រៅពីរាជបល្ល័ង្កគួរតែមានការចូលរួមពីស្ថាប័នសាសនាមួយទៀតដែលស្ថាប័ននេះគឺជាចលករមួយជួយជំរុញឲ្យមានការជជែកគ្នាទល់មុខគ្នារវាងខ្មែរនិងខ្មែរដើម្បីជាការរីកចម្រើននិងអភិវឌ្ឍប្រទេសជាតិសូមបញ្ជាក់ថាព្រះរាជសាររបស់ព្រះមហាក្សត្រខ្មែរបានធ្វើឡើងបន្ទាប់ពីមានការបោះឆ្នោតជាតិកាលពីថ្ងៃទី28កក្កដាកន្លងទៅនេះរហូតមកដល់បច្ចុប្បន្នមេដឹកនាំគណៈបកប្រឆាំងបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមធ្វើមហាបាតុកម្មដោយសារតែមានការចោទប្រកាន់ថាការបោះឆ្នោតនេះមានភាពមិនប្រក្រតីជាច្រើនហើយមិនអាចត្រូវបានដោះស្រាយដោយយន្តការអព្យាក្រឹតដែលមានការចូលរួមពីអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលតាក់ទងទៅនឹងការតវ៉ាប្រឆាំងនឹងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនីតិកាលទី5នេះដោយការទាមទាររបស់គណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានសរសេរលិខិតមួយទៅអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនហើយនៅក្នុងលិខិតចុះថ្ងៃទី5សីហាដែលត្រូវបានគេផ្សព្វផ្សាយនៅថ្ងៃនេះលោកសំរងស៊ីបានស្នើឲ្យលោកបានគីមូនបញ្ជូនអ្នកជំនាញក្នុងនាមជាអ្នកសង្កេតការណ៍មកចូលរួមក្នុងគណៈកម្មការចម្រុះវិតម្លៃអំពីសុពលភាពនៃលទ្ធផលនៃការបោះឆ្នោតនីតិកាលទី5នៅកម្ពុជានេះប្រធានគណៈបក្សសង្គ្រោះជាតិបានរៀបរាប់ប្រាប់លោកបានគីមូនថាគណៈបក្សសង្គ្រោះជាតិរបស់លោកនិងអង្គការជាតិនិងអន្តរជាតិនានាបានច្រានចោលលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតដែលប្រកាសដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសំរងស៊ីបន្តថាភាពមិនប្រក្រតីជាច្រើនបានធ្វើឲ្យលទ្ធផលបោះឆ្នោតនោះមិនតំណាងឲ្យឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរឡើយគេនៅមិនទាន់ឃើញការឆ្លើយតបបែបណាពីលោកបានគីមូននៅឡើយទេយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយរំលឹកឡើងវិញអំពីការចាប់បាននាវាដឹកអាវុធរបស់កូរ៉េខាងជើងកាលពីខែមុនដោយប្រទេសប៉ាណាម៉ាក្រុមអ្នកជំនាញរបស់អង្គការសហប្រជាជាតិនឹងទៅដល់ប្រទេសប៉ាណាម៉ានៅសប្តាហ៍ក្រោយនេះហើយដើម្បីស៊ើបអង្កេតលើកប៉ាល់របស់កូរ៉េខាងជើងដែលត្រូវបានអាជ្ញាធរប៉ាណាម៉ារកឃើញថាមានដឹកអាវុធរបស់ប្រទេសគុយបាយោងតាមការអះអាងរបស់លោក Sylvie Lucas ដែលជាប្រធានគណៈកម្មាធិការទទួលបន្ទុកការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិក្រុមការងាររបស់លោកនឹងពិនិត្យឲ្យបានច្បាស់ថាតើទីក្រុងព្យុងយ៉ាងបានបំពានលើទណ្ឌកម្មណាមួយឬក៏អត់តាក់ទងទៅនឹងចំនួនរវាងប្រទេសជិតខាងឥណ្ឌានិងប៉ាគីស្ថានវិញកម្ដៅបានឡើងសារជាថ្មីរវាងមហាអំណាចនុយក្លេអ៊ែរអាស៊ីទាំងពីរប៉ាគីស្ថាននិងឥណ្ឌានៅថ្ងៃម្សិលមិញនៅចំណុចព្រំដែនកាស្មៀរបន្ទាប់ពីមានទាហានឥណ្ឌា5នាក់បានស្លាប់ក្រោមចុងកាណុងនៃកងកម្លាំងប៉ាគីស្ថានឥណ្ឌាបានចោទក៏ប៉ុន្តែក្រុងអ៊ីស្លាមាបាតបានបដិសេធទោះយ៉ាងណាក៏ដោយជំនួបចរចាថ្នាក់ប្រមុខដឹកនាំប្រតិបត្តិការយោធាតាមទូរស័ព្ទក្រហមត្រូវបានរៀបចំឡើងភ្លាមៗដើម្បីទប់ស្កាត់កុំឲ្យមានហេតុការណ៍នេះរាលដាលខូចដល់ប្រយោជន៍ប្រទេសជាតិទាំងពីរអៀងសុមិញជូនព័ត៌មាននេះពុស្ដាបើតាមប៉ាគីស្ថានជំនួបចរចាតាមទូរស័ព្ទក្រហមថ្នាក់នាយកប្រតិបត្តិយោធាឥណ្ឌានិងប៉ាគីស្ថានបានប្រព្រឹត្តទៅនៅព្រឹកថ្ងៃពុធម្សិលមិញដើម្បីជជែកពិភាក្សាគ្នាអំពីស្ថានភាពដែលនាំឲ្យមានការផ្ទុះអាវុធនិងស្លាប់ជីវិតទាហានការវាយប្រហារដែលបានផ្ទុះដំបូងឡើយនៅថ្ងៃអង្គារបណ្ដាលឲ្យស្លាប់ទាហានឥណ្ឌា5នាក់ហើយបន្ទាប់មកពីនោះ 3-4-5 ម៉ោងក្រោយមកក៏មានការបាញ់រះដាក់គ្នាម្ដងទៀតលើកនេះមានទាហានប៉ាគីស្ថានដល់ទៅ2នាក់រងរបួសសម្រាប់ភាគីឥណ្ឌាគឺបណ្ដាលមកពីក្រុមប៉ាគីស្ថានបើកការប្រយុទ្ធមុនទើបបណ្ដាលឲ្យទាហានឥណ្ឌាដល់ទៅ5នាក់ស្លាប់បានជាមានការបាញ់តដៃវិញយ៉ាងដូចនេះក៏ប៉ុន្តែការចាត់ប្រកាន់របស់ឥណ្ឌានេះត្រូវបានច្រានចោលយ៉ាងដាច់ខាតនិងភ្លាមមួយរំពេចពីសំណាក់ក្រុមអ្នកទទួលខុសត្រូវយោធាប៉ាគីស្ថានដោយអះអាងថាដើមហេតុគឺបណ្ដាលមកពីសម្លេងស្នូបាញ់របស់ឥណ្ឌាការចរចាតាមទូរស័ព្ទក្រហមត្រូវបានរៀបចំឡើងភ្លាមនៅថ្ងៃម្សិលមិញពីព្រោះឧបទ្ទវហេតុនេះបានផ្ទុះឡើងនៅខណៈដែលបងប្អូនគូសត្រូវទាំងពីរទើបតែព្រមព្រៀងគ្នាបើកកិច្ចចរចាសន្តិភាពលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថាន Nawaz Sharif ទើបបានស្នើឲ្យមានជំនួបជាមួយនឹងសមាជិកភាគីឥណ្ឌាលោកមហាន់ស៊ីងនៅខែកញ្ញាខាងមុខនៅក្រៅក្របខ័ណ្ឌមហាសន្និបាតអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏រដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌានៅថ្ងៃម្សិលមិញបានអះអាងទៅកាន់អ្នកសារព័ត៌មានថានឹងមិនធ្វើឲ្យហេតុការណ៍នេះទៅបំផ្លាញឬក៏សម្លាប់ផែនការសន្តិភាពជាមួយនឹងប៉ាគីស្ថានទេប៉ាគីស្ថាននិងឥណ្ឌាធ្លាប់ធ្វើសង្គ្រាមនឹងគ្នា3ដងមកហើយតាំងពីឆ្នាំ1947មកនៅក្នុងនោះសង្គ្រាមពីរបានផ្ទុះឡើងនៅក្នុងតំបន់កាស្មៀរនេះឯងតំបន់កាស្មៀរដែលបែងចែកជាពីរទៅហើយតែប្រទេសទាំងពីរនៅតែបន្តទាមទារយកមកវិញដដែលបទឈប់បាញ់នៅតំបន់នេះបានចុះហត្ថលេខាកាលពីឆ្នាំ2003ក៏ប៉ុន្តែការផ្ទុះអាវុធតែងតែកើតមានជារឿយៗយើងបន្តស្ថិតនៅក្នុងតំបន់អាស៊ីដោយងាកទៅមើលតំបន់ឧស្សាហកម្មកេសុងក្នុងឧបទ្វីបកូរ៉េម្ចាស់ក្រុមហ៊ុនកូរ៉េ
រ៉េខាងត្បូងដែលមានរោងចក្រនៅក្នុងតំបន់ឧស្សាហកម្មកេសុងបាននាំគ្នាធ្វើបាតុកម្មទាមទារឲ្យរដ្ឋាភិបាលកូរ៉េទាំងពីរបើកតំបន់ឧស្សាហកម្មនេះឡើងវិញបាតុកម្មបានធ្វើឡើងក្រោយពីគេមើលឃើញថារដ្ឋាភិបាលកូរ៉េខាងត្បូងទំនងជាចង់បិទតំបន់ឧស្សាហកម្មនេះជាស្ថាពរតែម្ដងក្រោយពីការចរចាមិនត្រូវរើគ្នាជាមួយនឹងកូរ៉េខាងជើងក៏ប៉ុន្តែកាលពីថ្ងៃពុធម្សិលមិញកូរ៉េខាងជើងបានបដូរឥរិយាបថថ្មីទៀតហើយនោះគឺទីក្រុងព្យុងយ៉ាងបានប្រកាសផ្តល់ការធានាមួយចំនួនដល់ទីក្រុងសេអ៊ូលដើម្បីបញ្ចុះបញ្ចូលកូរ៉េខាងត្បូងនេះឲ្យវិលមកកាន់តុចរចាវិញការធានាទាំងនោះមានដូចជាការផ្តល់ច្រកចូលទៅកាន់តំបន់កេសុងដល់សហគ្រាសកូរ៉េខាងត្បូងនិងការធានាសុវត្ថិភាពសន្តិសុខបុគ្គលិកការងារជូនជនជាតិកូរ៉េខាងត្បូងផងដែរព្រមសឿនស៊ូលីណារាយការណ៍ព័ត៌មាននេះពឹស្ដាសហគ្រាសកូរ៉េខាងត្បូងនឹងទទួលបានច្រកចូលទៅកាន់តំបន់ឧស្សាហកម្មរួមកែសុងមួយកន្លែងហើយរដ្ឋាភិបាលកូរ៉េខាងជើងធានាការពីសុវត្ថិភាពបុគ្គលិកការងារជនជាតិកូរ៉េខាងត្បូងផងដែរនេះជាការធានារបស់ក្រុងព្យុងយ៉ាងដែលបានលើកឡើងនៅថ្ងៃពុធនេះដើម្បីជំរុញឲ្យក្រុងសេអ៊ូលត្រឡប់មកកាន់តុចរចាស្ដីពីការបើកទ្វារតំបន់ឧស្សាហកម្មកែសុងឡើងវិញក្រុងព្យុងយ៉ាងក៏បានធានាផងដែរថាបុគ្គលិកការងារជនជាតិកូរ៉េខាងជើងនៅមានវត្តមាននៅតំបន់កែសុងដែលជាតំបន់តំណាងការទូតរវាងកូរ៉េទាំងពីរកូរ៉េខាងត្បូងបានឆ្លើយយល់ព្រមភ្លាមៗថាខ្លួនត្រៀមបើកការចរចាជាថ្មីម្ដងទៀតពីសំណុំរឿងកែសុងជាមួយកូរ៉េខាងជើងយោងតាមក្រសួងបង្រួបបង្រួមជាតិកូរ៉េខាងត្បូងភាគីកូរ៉េទាំងពីរនឹងជួបគ្នាម្ដងទៀតនៅថ្ងៃ14សីហាខាងមុខដោយឡែកនៅថ្ងៃពុធនេះដែរប្រធានសហគ្រាសកូរ៉េខាងត្បូង500នាក់បានបាតកម្មទាមទារឲ្យតំបន់កែសុងនេះបើកទ្វារឡើងវិញរដ្ឋាភិបាលក្រុងសេអ៊ូលនឹងបង្ការខូចខាតជាទឹកប្រាក់ប្រមាណ188លានអឺរ៉ូឲ្យដល់សហគ្រាសខ្លួនចំនួន123ដែលបោះទីតាំងនៅតំបន់កែសុងនៅកូរ៉េខាងជើងសហគ្រាសទាំងនេះបានឈប់ដំណើរការតាំងពីខែមេសាមកដោយសារតែក្រុងព្យុងយ៉ាងបិទទ្វារតំបន់នេះក្នុងកិច្ចចរចាកន្លងមកក្រុងព្យុងយ៉ាងបានបដិសេធមិនព្រមសន្យាថាខ្លួននឹងឈប់បិទទ្វារតំបន់នេះឡើយនៅពេលដែលក្រុងសេអ៊ូលគិតថានឹងបិទបញ្ចប់ការចរចាសំណុំរឿងកែសុងក្រុងព្យុងយ៉ាងបានព្រមានធ្វើវិនិយោគវិស័យយោធាជំនួសវិស័យឧស្សាហកម្មនៅទីនោះវិញប៉ុន្តែនៅថ្ងៃពុធនេះក្រុងព្យុងយ៉ាងបានថយមួយជំហានមកក្រោយវិញតំបន់កែសុងគឺជាប្រភពរូបិយប័ណ្ណបរទេសជាក្តីសង្ឃឹមសេដ្ឋកិច្ចសម្រាប់កូរ៉េខាងជើងដែលស្ថិតនៅឯកោដោយសារតែរងទណ្ឌកម្មអង្គការសហប្រជាជាតិជនជាតិកូរ៉េខាងជើង 53,000 នាក់ធ្លាប់បានធ្វើការនៅតំបន់កែសុងយើងបញ្ចប់ព័ត៌មានអន្តរជាតិជាមួយនឹងទំនាក់ទំនងរង្គោះរង្គើរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាក់អូបាម៉ាបានលុបចោលកិច្ចប្រជុំកំពូលដែលត្រូវធ្វើនៅខែកញ្ញាជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ហើយដោយសារតែសហរដ្ឋអាមេរិកមិនពេញចិត្តនឹងទង្វើរបស់រុស្ស៊ីដែលបានផ្ដោតសិទ្ធិជ្រកកោននយោបាយដល់ Edward Snowdenលោកស្រីនាងកញ្ញាលោកអ្នកកំពុងតែស្ដាប់ការផ្សាយផ្ទាល់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFE លោកអ្នកក៏អាចស្ដាប់ការផ្សាយផ្ទាល់កម្មវិធីនេះតាមរយៈគេហទំព័ររបស់យើងបានដូចគ្នាដោយចូលទៅកាន់អាសយដ្ឋាន www.khmer.rfe.fr នៅពេលដែលលោកអ្នកចូលទៅដល់គេហទំព័រដើមរបស់យើងខ្ញុំសូមលោកអ្នកក្រឡេកទៅមើលខាងស្ដាំនៃទំព័រប្រសិនបើលោកអ្នកចង់ស្ដាប់ការផ្សាយផ្ទាល់លោកអ្នកគ្រាន់តែចុចលើពាក្យស្ដាប់ការផ្សាយបន្តផ្ទាល់ប្រសិនបើលោកអ្នកចង់ស្ដាប់កម្មវិធីព័ត៌មាន1ម៉ោងរបស់យើងទៅតាមម៉ោងសំខាន់ទាំង3ពេលដែលទើបតែកន្លងផុតលោកអ្នកគ្រាន់តែចុចលើម៉ោងនីមួយៗដែលលោកអ្នកចង់បានហើយចុងក្រោយនោះប្រសិនបើលោកអ្នកចង់ស្ដាប់កម្មវិធីព័ត៌មាននៅម៉ោងណាមួយដែលហួសមួយថ្ងៃហើយនោះសូមលោកអ្នកចុចលើពាក្យចុចត្រង់នេះដើម្បីស្ដាប់ការផ្សាយមុនវិទ្យុបារាំង RFE ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកស្រីអ្នកនាងកញ្ញាអ្នកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ទស្សនៈសារព័ត៌មានរបស់ញឹមសុផលបន្តមកទៀតនោះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់លីមេងហួរថ្ងៃនេះមេងហួរនឹងនិយាយអំពីក្រោយការបោះឆ្នោតគណៈបកនយោបាយចុះមូលដ្ឋានជួបម្ចាស់ឆ្នោតរីឯសង្គមស៊ីវិលបន្តលើកឡើងអំពីការភិតភ័យរបស់អ្នកបោះឆ្នោតនៅក្នុងនាទីទស្សនៈពិភពលោកនៅថ្ងៃនេះដែលតាក់ទងទៅនឹងតំបន់អឺរ៉ុបលោកអ្នកនឹងបានស្ដាប់អៀងសុមិញបកស្រាយអំពីសញ្ញាវិជ្ជមានបានកម្រើកឡើងវិញនៅក្នុងតំបន់ចាយប្រាក់អឺរ៉ូនៅក្នុងនីតិទស្សនៈកម្ពុជាវិញជាប៊ុនធឿននឹងបកស្រាយថាវប្បធម៌នៃការបើកចម្លងឯកសារនិងអសណ្ដាប់ធ្នាប់នៅក្រៅមណ្ឌលប្រឡងនៅតែពេញនិយមនៅក្នុងសង្គមសិស្សានុសិស្សមួយចំនួននិងចុងបញ្ចប់នោះលោកអ្នកនឹងបានស្ដាប់នីតិខ្ញុំនិយាយពីភាសារបស់ Thai Date ថ្ងៃនេះ Thai Date នឹងបកស្រាយជូនលោកអ្នកស្ដាប់អំពីប្រវត្តិសង្ខេបនៃភាសាខ្មែរទស្សនៈសារព័ត៌មាន
នៅក្នុងកម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI យើងតែងតែធ្វើទស្សនៈសារព័ត៌មានជូនលោកអ្នកស្ដាប់តើនៅថ្ងៃប្រហ័សនេះមានដំណឹងសំខាន់អ្វីខ្លះនៅលើទំព័រកាសែតខ្មែរញឹមសុផលមានភារៈអត្ថាធិប្បាយជូនលោកអ្នកដោយផ្ដើមចេញពីកាសែតភ្នំពេញប៉ុស្តិ៍កាសែតបានឡើងចំណងជើងស្ដីពីការបំផ្ទុះគ្រាប់កាលពីម្សិលមិញគឺជារឿងសំខាន់នៅទំព័រមុខជាមួយនឹងរូបថតមួយផ្ទាំងធំអមដោយចំណងជើងថាបំផ្ទុះគ្រាប់បែកនៅរបងតុលាការក្រុងភ្នំពេញប៉ុស្តិ៍បានសរសេររៀបរាប់ថាគ្រាប់បែកមួយគ្រាប់ត្រូវបានគេដាក់បង្កាយឲ្យផ្ទុះនៅជាប់របងតុលាការក្រុងកាលពីពាក់កណ្ដាលយប់ម្សិលមិញធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលប្រជាពលរដ្ឋជាច្រើនកំពុងតែមានការព្រួយបារម្ភពីការកើតមានចលាចលនៅពេលដែលបកប្រឆាំងបានគំរាមធ្វើបាតុកម្មទូទាំងប្រទេសប្រឆាំងទៅនឹងភាពមិនប្រក្រតីនៃការបោះឆ្នោតក្រៅពីស្រង់ពាក្យពេចន៍ភ័យខ្លាចរបស់ប្រជាពលរដ្ឋនៅទីនោះភ្នំពេញប៉ុស្តិ៍បានលើកយកសម្ដីអះអាងរបស់ស្នងការរងក្រុងភ្នំពេញដែលថាការស៊ើបអង្កេតត្រូវបានធ្វើឡើងហើយចម្លើយបឋមបង្ហាញថាការបំផ្ទុះគ្រាប់នេះមិនតាក់ទងទៅនឹងរឿងនយោបាយវាប្រហែលជាពាក់ព័ន្ធទៅនឹងរឿងគំនុំជាមួយនឹងការសម្រេចក្តីណាមួយរបស់តុលាការកាសែតក៏បានស្រង់សម្ដីរបស់លោកជីវកេងប្រធានសាលាដំបងរាជធានីភ្នំពេញដែលបានថ្លែងថាជនសង្ស័យដែលបានដាក់គ្រាប់បែកនេះមានជំនាញនិងបទពិសោធន៍ខ្ពស់ណាស់ព្រោះពួកគេបានដាក់នៅកន្លែងដែលគ្មានដាក់ម៉ាស៊ីនថតស្វ័យប្រវត្តិជាមួយគ្នានេះភ្នំពេញប៉ុស្តិ៍បានលើកយកសម្ដីលោកសុកសំអឿនប្រធានក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាដោយលោកយល់ថាការបំផ្ទុះគ្រាប់បែកនេះគឺមានចេតនាធ្វើឲ្យមនុស្សខ្លាចកុំឲ្យចូលរួមធ្វើបាតុកម្មណាមួយដែលគ្រោងនឹងធ្វើឡើងដោយគណៈបកប្រឆាំងនៅពេលខាងមុខតាក់ទងទៅនឹងការបំផ្ទុះគ្រាប់នេះដែរកាសែតរស្មីកម្ពុជាបានដាក់ចំណងជើងនៅទំព័រមុខថាក្រុមអនាមិកបំផ្ទុះគ្រាប់ដេកា76ក្បែររបងតុលាការក្រុងភ្នំពេញកាសែតបានសរសេររៀបរាប់តាមរបាយការណ៍ប៉ូលីសទាំងស្រុងព្រមទាំងលើកយកការអះអាងរបស់ស្នងការប៉ូលីសក្រុងភ្នំពេញលោកជួនសវណ្ណមកបញ្ជាក់ថាឧបទ្ទវហេតុនៃការផ្ទុះគ្រាប់នោះមិនបណ្ដាលឲ្យមនុស្សរងរបួសទេហើយសមត្ថកិច្ចកំពុងស្រាវជ្រាវបន្តលើបញ្ហានេះមេប៉ូលីសក្រុងផ្កាយ3រូបនេះបានប្រាប់រស្មីកម្ពុជាថាការបំផ្ទុះនេះជាការបង្កចលាចលក្នុងសង្គមហើយគោលបំណងរបស់ជនល្មើសគឺដាក់នៅកន្លែងគំនរសម្រាមក្នុងគោលបំណងគ្រាន់តែបង្កសម្លេងផ្ទុះពីព្រោះកន្លែងដែលផ្ទុះមិនមែនជាកន្លែងទីប្រជុំជននិងមិនមែនជាពេលវេលាមនុស្សឆ្លងកាត់យើងវិលទៅមើលទំព័រទី5របស់កាសែតភ្នំពេញប៉ុស្តិ៍ម្ដងទៀតជាមួយនឹងរឿងរ៉ាវនៃការបោះឆ្នោតកាសែតបានដាក់ចំណងជើងថាហ្វុនស៊ីនពេជ្រគាំទ្រឲ្យអន្តរជាតិស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតតាមរយៈចំណងជើងនេះកាសែតសរសេរថាគណៈបកហ្វុនស៊ីនពេជ្រដែលជាគណៈបករាជានិយមបានចូលរួមជាមួយនឹងគណៈបកប្រឆាំងដោយស្នើសុំឲ្យមានការចូលរួមពីអន្តរជាតិក្នុងការស៊ើបអង្កេតលើភាពមិនប្រក្រតីនៃការបោះឆ្នោតលោកញឹកប៊ុនឆៃអគ្គលេខាធិការគណៈបកហ្វុនស៊ីនពេជ្របានថ្លែងប្រាប់ភ្នំពេញប៉ុស្តិ៍ថាលោកបានស្នើសុំបង្កើតគណៈកម្មការឯករាជ្យដើម្បីស៊ើបអង្កេតលើភាពមិនប្រក្រតីការមិនអស់ចិត្តរបស់លោកញឹកប៊ុនឆៃចង់ឲ្យមានការស៊ើបអង្កេតបានកើតឡើងបន្ទាប់ពីលោកយល់ថាជាការគណនាខុសនៅចំនួនកៅអីក្នុងខេត្តបន្ទាយមានជ័យដែលថាគណៈបកហ្វុនស៊ីនពេជ្រគួរតែបានអាសនៈចំនួន1នៅក្នុងខេត្តនេះកាសែតបន្តសម្លេងលោកញឹកប៊ុនឆៃថាភាពមិនប្រក្រតីជាលក្ខណៈប្រព័ន្ធបានធ្វើឲ្យពួកគេបាត់បង់អាសនៈផងដែរនៅក្នុងខេត្តសៀមរាបនិងខេត្តកំពង់ចាមក្រឡេកទៅមើលកាសែតចេញផ្សាយប្រចាំថ្ងៃ The Cambodia Daily វិញកាសែតតែងមានការចាប់អារម្មណ៍ផ្សេងពីគេនៅប្រធានបទនានានៅលើទំព័រមុខ Cambodia Daily កាសែតបានដាក់ចំណងជើងថាតំណាងរាស្ត្រគណៈបកប្រជាជនផ្ដល់ឱកាសឲ្យកូនប្រុសមន្ត្រីជាន់ខ្ពស់ធ្វើជាតំណាងរាស្ត្រតាមរយៈចំណងជើងនេះ Cambodia Daily បានលើកយកមកនិយាយពីកូនប្រុសរបស់ថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកប្រជាជនកម្ពុជាចំនួន3រូបដែលបានឈរឈ្មោះបោះឆ្នោតតំណាងរាស្ត្រហើយមិនបានជាប់បេក្ខជនតំណាងរាស្ត្រវ័យក្មេង3រូបនោះគឺលោកហ៊ុនម៉ាណីអាយុ30ឆ្នាំជាកូនប្រុសទី2របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈរឈ្មោះនៅខេត្តកំពង់ស្ពឺលោកសសុខាអាយុ32ឆ្នាំកូនប្រុសលោកឧបនាយករដ្ឋមន្ត្រីសខេងឈរឈ្មោះនៅមណ្ឌលខេត្តព្រៃវែងនិងលោកសាយសំអាល់អាយុ33ឆ្នាំកូនប្រុសលោកសាយឈុំប្រធានស្ដីទីព្រឹទ្ធសភាឈរឈ្មោះនៅខេត្តកំពង់ចាមបេក្ខជនទាំង3រូបសុទ្ធតែមិនបានជាប់ជាតំណាងរាស្ត្រនៅអាណត្តិទី5នេះបើតាមលទ្ធផលឆ្នោតបណ្ដោះអាសន្នលើប្រធានបទនេះកាសែត Cambodia Daily បានស្រង់សម្ដីលោកឈៀមយៀបអ្នកតំណាងរាស្ត្ររបស់គណៈបកប្រជាជនដែលអះអាងថាការប្រគល់តួនាទីទៅឲ្យសមាជិកសភាគណៈបកប្រជាជនកម្ពុជាថ្មីទាំង3រូបនេះគឺអាចធ្វើទៅបានហើយលោកបានបញ្ជាក់ថាតំណាងរាស្ត្ររបស់គណៈបកកាន់អំណាច13រូបបានយល់ព្រមលាលែងនៅមុនពេលបោះឆ្នោតរួចហើយទោះជាយ៉ាងនេះក្តី Cambodia Daily បានសរសេរថាគេនៅ
នៅមិនទាន់ដឹងថាបេក្ខជនតំណាងរាស្ត្ររូបណាខ្លះនៅឡើយដែលត្រូវលាលែងបើកផ្លូវឲ្យយុវជនជំនាន់ថ្មី3រូបរបស់គណៈបកប្រជាជនក្លាយជាសមាជិកសភានោះទេដោយឡែកកាសែតបន្តថាលោកសុកសុខនកូនលោកឧបនាយករដ្ឋមន្ត្រីសុកអាននិងលោកគឹមរទ្ធីកូនប្រុសលោកគុណគឹមនាយសេនាធិការចម្រុះកងយុទ្ធពលខេមរៈភូមិន្ទដែលបានឈរឈ្មោះតំណាងរាស្ត្រនៅមណ្ឌលខេត្តតាកែវនោះនឹងមានការគិតគូរដូចគ្នាដែរឬអត់នោះទេកាសែតក៏បានស្រង់សម្ដីលោកឈៀងវុនសមាជិកសភាគណៈបកប្រជាជនកម្ពុជាដែលបានថ្លែងថាវាមិនមានបញ្ហាអ្វីទេចំពោះគណៈបកប្រជាជនកម្ពុជាយើងទាំងអស់គ្នាស្គាល់ភារកិច្ចរបស់យើងហើយមន្ត្រីមួយចំនួនរីករាយនឹងការលាលែងហើយអនុញ្ញាតឲ្យអ្នកផ្សេងទៀតធ្វើការដើម្បីបម្រើប្រទេសជាតិរបស់ខ្លួនលោកស្រីជាបណ្ណាតអ្នកវិភាគនយោបាយឯករាជ្យក៏ត្រូវ Comedy Daily ស្រង់សម្ដីមកផ្សាយដែរថាវាហាក់ដូចជាមានហេតុផលសមស្របក្នុងការដាក់កូនមន្ត្រីទាំង3រូបនៅក្នុងរដ្ឋសភាដោយហេតុថាគណៈបកប្រជាជនកម្ពុជាត្រូវការមនុស្សជំនាន់ក្រោយលោកស្រីបន្ថែមថាជាការពិតវាមិនធ្វើឲ្យមនុស្សគ្រប់រូបពេញចិត្តនោះទេវានឹងធ្វើឲ្យនរណាម្នាក់នៅក្នុងគណៈបកនេះមិនសប្បាយចិត្តប៉ុន្តែវាហាក់ដូចជារឿងនោះគឺជាអ្វីដែលថ្នាក់ដឹកនាំចង់ធ្វើព័ត៌មានថ្មីប្លែកស៊ីជម្រៅមាននៅវិទ្យុបារាំង AIC អរគុណសុផលដែលបានដកស្រង់ទស្សនៈសារព័ត៌មានសំខាន់ៗនៅលើកាសែតដែលចេញផ្សាយនៅថ្ងៃនេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅក្រៅការបោះឆ្នោតពេលនេះគណៈបកនយោបាយបានបន្តចុះមូលដ្ឋានដើម្បីជួបម្ចាស់ឆ្នោតក្រៅពីការថ្លែងអំណរគុណអ្នកបោះឆ្នោតតំណាងគណៈបកប្រជាជនកម្ពុជាក៏បានស្វែងយល់អំពីភាពខ្លាំងនិងចំណុចខ្សោយដែលនាំឲ្យគណៈបកកាន់អំណាចធ្លាក់កៅអីនៅក្នុងរដ្ឋសភារីឯគណៈបកសង្គ្រោះជាតិគណៈបកនេះក៏បានជួបអ្នកបោះឆ្នោតហើយបានប្រកាសរកការគាំទ្រដើម្បីតវ៉ានិងលទ្ធផលបោះឆ្នោតសង្គមស៊ីវិលឯនោះវិញពួកគេក៏បន្តលើកឡើងអំពីការបំផិតបំភ័យលើអ្នកបោះឆ្នោតតាមរយៈការចល័តនិងដាក់ពង្រាយទ័ពរួមទាំងអាជ្ញាធរមូលដ្ឋានគំរាមកំហែងលើអ្នកបោះឆ្នោតជាដើមសូមលោកអ្នកស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លីមីហួរក្រោយការបោះឆ្នោតកាលពីថ្ងៃ28កក្កដាទាំងអ្នកនយោបាយគណៈបកប្រជាជនកម្ពុជានិងទាំងគណៈបកសង្គ្រោះជាតិបានចុះទៅជួបម្ចាស់ឆ្នោតតាមភូមិឃុំទូទាំងប្រទេសអ្នកនយោបាយគណៈបកប្រជាជនកម្ពុជាក្រៅពីថ្លែងអំណរគុណទៅដល់ប្រជាពលរដ្ឋម្ចាស់ឆ្នោតពួកគេក៏បានសួរនាំទៅកាន់ប្រជាពលរដ្ឋអំពីចំណុចខ្លាំងចំណុចខ្សោយដែលនាំឲ្យគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចយូរឆ្នាំមកហើយធ្លាក់កៅអីពីរដ្ឋសភា90អាសនៈមកនៅត្រឹម68អាសនៈនៅពេលនេះនោះគឺមូលហេតុថាតើហេតុអ្វីបានជាប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាជាដើមប្រធានអង្គការឃ្លាំមើលការបោះឆ្នោតលោកហងពុធាបានកត់សម្គាល់ពីយុទ្ធសាស្ត្រថ្មីរបស់គណៈបកប្រជាជនកម្ពុជានៅក្រៅការបោះឆ្នោតពេលនេះគឺដើម្បីឈានទៅរកជោគជ័យសម្រាប់ការបោះឆ្នោតនៅលើកក្រោយត្រឡប់ទៅវិញនៃមន្ត្រីពង្រឹងមូលដ្ឋានគឺជាការសិក្សាមួយដើម្បីឲ្យដឹងច្បាស់អំពីចំណុចខ្សោយចំណុចកាន់និងចំណុចអសកម្មនៃដំណើរការងាររបស់ខ្លួនជារឿងទី1គឺចំណុចសកម្មនិងអសកម្មនៃស្ថាប័នដឹកនាំជាតិដែលក្នុងនោះជាបរិបទលោកបានបង្ហាញតាមរយៈអត្តលក្ខណៈអញ្ចឹងខ្ញុំគិតថានេះគឺជាការសិក្សាមួយតាមបែបអត់ដល់មែនទែនដើម្បីត្រៀមលក្ខណៈទៅនឹងការបោះឆ្នោតបន្តទៅទៀតរីឯគណៈបកប្រឆាំងគឺថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិរួមមានលោកសំរងស៊ីនិងលោកកឹមសុខាក៏បានចុះទៅជួបអ្នកគាំទ្រតាមបណ្ដាខេត្តនានាក៏ប៉ុន្តែសម្រាប់ប្រមុខបកប្រឆាំងទាំងពីរក្រៅពីជួបសកម្មជននិងអ្នកគាំទ្រហើយថ្លែងអំណរគុណគឺលោកសំរងស៊ីនិងលោកកឹមសុខាក៏បានស្វែងរកការគាំទ្រពីប្រជាពលរដ្ឋទុកជាមុនដើម្បីធ្វើការតវ៉ាទៅនឹងលទ្ធផលបោះឆ្នោតបើសិនជាកោជបនិងគណៈបកប្រជាជនកម្ពុជាមិនព្រមដោះស្រាយបញ្ហាមិនប្រក្រតីនៃការបោះឆ្នោតដែលគណៈបកសង្គ្រោះជាតិបានរកឃើញនោះទេលោកហូវ៉ាន់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់យ៉ាងដូចនេះបញ្ហានេះគឺជាការធម្មតារបស់យើងដែលទទួលបានលទ្ធផលហើយយើងត្រូវតែគ្រប់គ្រងនៅលទ្ធផលនិងជ័យជំនះរបស់យើងរាប់សង្គ្រោះជាតិនៅតែប្រកាន់នៅអ្វីដែលខ្លួនរកឃើញថាបានទទួលជ័យជំនះចំនួន63អាសនៈយើងងាកមកមើលអង្គការសង្គមស៊ីវិលវិញម្ដងកាលពីថ្ងៃទី5សីហាគណៈកម្មាធិការប្រព្រឹត្តកម្មអង្គការ Confrel និងអង្គការឃ្លាំមើលការបោះឆ្នោត Netflix បានចេញសេចក្តីថ្លែងការណ៍រួមដោយសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះបញ្ហាបំផិតបំភ័យការគុំគួនការគំរាមកំហែងក្នុងចំណោមប្រជាពលរដ្ឋមួយចំនួនក្រោយការបោះឆ្នោត
ក្រុមអង្គការសង្គមស៊ីវិលអះអាងថាបញ្ហាហិង្សាដោយពាក្យសម្ដីកំពុងកើតឡើងពីក្រុមអ្នកគាំទ្រគណៈបកនយោបាយមួយទៅគណៈបកនយោបាយមួយផ្សេងទៀតពិសេសការគំរាមកំហែងពីមន្ត្រីថ្នាក់ដឹកនាំមូលដ្ឋានដូចជាមេភូមិមេឃុំនិងអាជ្ញាធរមួយចំនួនដែលមាននិន្នាការគាំទ្រគណៈបកកាន់អំណាចបានគំរាមទៅលើសកម្មជនគណៈបកប្រឆាំងបន្ទាប់ពីការបោះឆ្នោតក្រុមអង្គការសង្គមស៊ីវិលក៏បានអំពាវនាវទៅដល់ស្ថាប័នពាក់ព័ន្ធត្រូវតែចាត់វិធានការជាបន្ទាន់ក្នុងការទប់ស្កាត់ក៏ដូចជាការដាក់ពិន័យដល់ជនដែលបានប្រព្រឹត្តសង្គមស៊ីវិលក៏បានស្នើឲ្យគណៈបកនយោបាយជាប់ឆ្នោតទាំងពីរធ្វើសេចក្តីប្រកាសជម្រាបជូនអ្នកគាំទ្ររបស់ខ្លួនកុំឲ្យប្រព្រឹត្តបែបនេះនិងសូមឲ្យក្រសួងមហាផ្ទៃចាត់វិធានការទប់ស្កាត់ផងដែរមកដល់ថ្ងៃ7សីហាលោកហងពុធាប្រធានអង្គការ NICFIC បានលើកឡើងពីការភិតភ័យរបស់ប្រជាពលរដ្ឋយ៉ាងដូចនេះក្រោយការបោះឆ្នោតគឺភាពខ្លាចរអាជារើសអើងរវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋហើយនៅខេត្តខ្លះមានការខុសសង្កល់ថាមានការដាក់បង្រៀនកងទ័ពជាដើមហ្នឹងគឺជាប្រភពដែលធ្វើឲ្យមានការមិនទុកចិត្តពិសេសគឺពីមុនមកមិនធ្លាប់មានប៉ុន្តែឥឡូវហ្នឹងមានការបង្រៀនទ័ពអញ្ចឹងនេះជាចំណុចមួយដែលពលរដ្ឋលោកមានការព្រួយបារម្ភមែនទែននៅពេលដែលបកនយោបាយដែលបានទទួលការគាំទ្រពីរដ្ឋហើយនៅមិនទាន់មានចិត្តត្រូវគ្នាអាជ្ញាធរខ្លះលោកបានបង្ហាញនូវភាពរើសអើងជាមួយនឹងប្រជាពលរដ្ឋចឹងហើយប្រជាពលរដ្ឋលោកនៅតែមានការភិតភ័យមានការខ្លាចចំពោះអាជ្ញាធរហើយកំពុងស្ថិតនៅក្នុងស្ថានភាពប្រុងប្រយ័ត្ននៅចំណុចមួយចំនួនយើងមានចំណាប់អារម្មណ៍ថាអាជ្ញាធរខ្លះនៃគណៈបកកណ្ដាលអំណាចលោកជាអ្នកឲ្យមានចិត្តសុខស្មារតីក្នុងបញ្ហានេះចំពោះការភិតភ័យរបស់ប្រជាពលរដ្ឋនៅក្រៅការបោះឆ្នោតដូចនេះលោកហងពុធាបានអំពាវនាវកុំឲ្យអាជ្ញាធរមូលដ្ឋានទាំងអស់មានការរើសអើងទៅដល់ប្រជាពលរដ្ឋរីឯគណៈបញ្ញយោបាយក៏ត្រូវតែចរចាដោះស្រាយបញ្ហាបោះឆ្នោតដោយសន្តិវិធីបញ្ហាដែលគណៈបកប្រឆាំងនិងអង្គការសង្គមស៊ីវិលលើកឡើងថាមានភាពមិនប្រក្រតីមួយចំនួនដូចជាការបាត់ឈ្មោះអ្នកបោះឆ្នោតព្រមទាំងពលរដ្ឋមិនបានទៅបោះឆ្នោតជាដើមខ្ញុំមានតែសូមលើកឡើងនៅសេចក្តីអំពាវនាវដើម្បីអាជ្ញាធរមូលដ្ឋានទាំងអស់យកចិត្តទុកដាក់មិនរើសអើងចំពោះប្រជាពលរដ្ឋហើយបំពេញតួនាទីជាអាជ្ញាធរឬក៏សមត្ថកិច្ចសម្រាប់ប្រជាពលរដ្ឋខ្មែរដែលទោះបីជាមាននិន្នាការនយោបាយខុសគ្នាក៏ដោយហើយប្រជាពលរដ្ឋទៀតក៏ស្នើស្ថិតនៅក្នុងស្ថានភាពស្ងៀមស្ងាត់រងចាំការប្រកាសលទ្ធផលរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតជំរឿនដែលល្អគឺមានតែការជួបចរចាគ្នាហើយចរចាទៀតគឺជាការចរចាដោយស្មារតីគ្នាចំពោះមុខគ្នាមិនមែនជាការចរចាតាមបែបដាក់សម្ពាធទេយ៉ាងណាក៏ដោយលោកអុកកំហានអនុប្រធាននាយកដ្ឋានសរុបរបស់ខុទ្ទកាល័យគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាថ្នាក់ដឹកនាំនិងសមាជិកគណៈបកប្រជាជនកម្ពុជាបានចោះជួបម្ចាស់ឆ្នោតគឺគ្មានបំណងអ្វីក្រៅតែពីការថ្លែងអំណរគុណទៅដល់ម្ចាស់ឆ្នោតដោយមិនមានការសួរនាំឬក៏ការគំរាមកំហែងទៅលើអ្នកបោះឆ្នោតនោះឡើយសម្ដេចនាយកក៏បានប្រាប់បានណែនាំដែរថាយើងមិនបាច់រំលឹកអំពីសម្លេងអ្នកនេះបោះឆ្នោតឲ្យអ្នកនេះអ្នកនោះបោះឆ្នោតឲ្យអ្នកនោះអីទេគឺជាខ្មែរដូចគ្នាអានឹងជាសន្តិរបស់គេប្រទេសនៃប្រកាន់លទ្ធិប្រជាធិបតេយ្យវាអញ្ចឹងហើយគេចាប់អ្នកណាបោះឆ្នោតគ្រប់តអ្នកណាក៏បោះទៅគ្រាន់តែថាយើងទៅសម្ដែងការគួរសមចំពោះប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនៅក្នុងមូលដ្ឋានដែលយើងចុះទៅពង្រឹងកន្លែងនោះទោះអ្នកនោះបោះឆ្នោតឲ្យអ្នកណាក៏ដោយគាត់ប៉ុណ្្នឹងទេមិនមែនថាទៅរោរឿងគាត់ទៅស្អីណានេះទេអានឹងជាទម្លាប់របស់គណៈបកប្រជាជនធ្វើជារៀងពីមុនមករហូតអញ្ចឹងទៅឥឡូវហ្នឹងក៏យើងណែនាំឲ្យក្រុមការងារឬមួយក៏អាជ្ញាធរនៅតាមមូលដ្ឋានហ្នឹងចុះសួរសុខទុក្ខគាត់មើលគាត់មានទុកមានលំបាកអីទៅជួយដោះស្រាយការលំបាករបស់គាត់ដែរដូចថ្មីនឹងទឹកចំនួននៅកតិមានជ័យនៅស្អីហ្នឹងត្រូវធ្វើមកជួយគាត់របៀបណាអីរបៀបណាណាចំណែកលោកហូវ៉ាន់តំណាងគណៈបកសង្គ្រោះជាតិបានមើលឃើញថាពលរដ្ឋអ្នកបោះឆ្នោតសពថ្ងៃមានការផ្លាស់ប្ដូរនោះគឺមិនខ្លាចការសម្លុតនិងការគំរាមកំហែងដូចពេលមុនទេអ្វីដែលគាត់ចង់សម្លុតអ្វីដែលគាត់ចង់គំរាមជាខ្លាចឧទាហរណ៍ដូចជាមានអ្នកឲ្យចុះទៅព្រឹកនិយាយនៅតាមវត្តអារាមនានានៅរាជពេញហើយទៅចង់ចុះព្រឹកនិយាយឬក៏ឲ្យចុះព្រឹកនិយាយតាមកាត់
តាមភូមិដើម្បីការពារលទ្ធផលដែលប្រកាសដោយគណៈបកជននោះប្រជាពលរដ្ឋភាគច្រើនជាប្រទេសលោកថាគេបោះចោលគណៈបកសង្គ្រោះជាតិឬអីដែលគឺប្រឌិតដើម្បីគ្រប់គ្រងលទ្ធផលមួយខាងទៀតដែលគេអត់បានបោះឲ្យដូច្នេះការប៉ុនប៉ងនេះគឺត្រូវបរាជ័យហើយត្រូវជាពលរដ្ឋបដិសេធមិនធ្វើតាមនេះខ្ញុំឃើញថាប្រជាពលរដ្ឋពុំលុះទៅដល់ការគម្រាមណាមួយរបស់ប្រធានភូមិក្រុមប្រឹក្សាឃុំអីឬក៏ចៅសង្កាត់អីទេអត់ទេណាវិទ្យុបារាំង RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង 7 ព្រឹកដល់ម៉ោង 9 យប់និងផ្សាយជាភាសាបារាំងពីម៉ោង 9 យប់ដល់ម៉ោង 7 ព្រឹកអរគុណមេងហួរដែលបានរៀបចំព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីអំពីក្រោយការបោះឆ្នោតគណៈបកនយោបាយចុះមូលដ្ឋានជួបម្ចាស់ឆ្នោតរីឯសង្គមស៊ីវិលបន្តលើកឡើងអំពីការបំផិតបំភ័យអ្នកបោះឆ្នោតលោកស្រីអ្នកកញ្ញានៅពេលនេះម៉ោង 1:35 នាទីមុននឹងចូលទៅដល់កម្មវិធីផ្សេងទៀតខ្ញុំបាទសូមសង្ខេបព័ត៌មានសំខាន់ឡើងវិញគ្រាប់កាំភ្លើងប្រភេទ M79 ចំនួន2គ្រាប់ត្រូវបានប្រជាពលរដ្ឋនៅក្នុងសង្កាត់ផ្សារដេប៉ូ1ប្រទះឃើញនៅមុខផ្ទះរបស់ខ្លួននៅព្រឹកមិញនេះគឺជាករណីទី2ហើយនៅក្រោយថ្ងៃបោះឆ្នោតដែលតាក់ទងទៅនឹងការបំផ្លាញចោលគ្រាប់ផ្ទុះបន្ទាប់ពីមានករណីផ្ទុះគ្រាប់បែកកាយឆ្នៃមួយនៅក្បែរសាលាដំបងរាជធានីភ្នំពេញប៉ូលីសនៅមិនទាន់រកឃើញជនបង្កដែលបានដាក់គ្រាប់ផ្ទុះនោះទាំងនោះនៅឡើយទេលោកឧបនាយករដ្ឋមន្ត្រីសខេងក្នុងនាមគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតបានសរសេរលិខិតមួយទៅកាន់លោកសំរាស៊ីនៅក្នុងលិខិតចុះថ្ងៃប្រហ័សទី8សីហានោះលោកសខេងបានបញ្ជាក់ប្រាប់ប្រធានគណៈបក្សសង្គ្រោះជាតិថាអ្នកដឹកនាំបាតុកម្មត្រូវគោរពច្បាប់ស្តីអំពីការធ្វើបាតុកម្មដោយសន្តិវិធីហើយថាប្រសិនបើបាតុកម្មនោះរាលដាលដល់មានអំពើហិង្សាបំផ្លិចបំផ្លាញសន្តិសុខជាតិបំផ្លិចបំផ្លាញទ្រព្យសម្បត្តិសាធារណៈនិងឯកជនអ្នកដឹកនាំបាតុកម្មនិងអ្នកប្រព្រឹត្តល្មើសត្រូវទទួលខុសត្រូវចំពោះមុខច្បាប់និងផលវិបាកនានាដែលកើតចេញពីការធ្វើបាតុកម្មដោយសារតែស្ថានភាពនៅក្រោយថ្ងៃបោះឆ្នោតនៅតែអាប់អួរព្រះមហាក្សត្រព្រះបាទព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជសារមួយដើម្បីអំពាវនាវឲ្យគណៈបកនយោបាយជាប់ឆ្នោតទាំងពីរសប្តាហ៍ថ្ងៃព្យាយាមដោះស្រាយបញ្ហាដោយសន្តិវិធីព្រះមហាក្សត្រក៏បានមានព្រះរាជអង្គការអំពាវនាវដល់ប្រជាពលរដ្ឋឲ្យរក្សាភាពស្ងប់ស្ងៀមផងដែរក្រោយពីមានព្រះរាជសាររបស់ព្រះមហាក្សត្រតំណាងគណៈបកនយោបាយទាំងពីរព្រមទាំងក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាផងពួកគេបានស្វាគមន៍ព្រះរាជសារនេះក៏ប៉ុន្តែតំណាងគណៈបកសង្គ្រោះជាតិនៅតែជំរុញឲ្យស្ថាប័នពាក់ព័ន្ធដោះស្រាយសំណើរបស់ពួកគេទាក់ទងទៅនឹងការតវ៉ាប្រឆាំងនឹងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនីតិកាលទី5នេះដោយការទាមទាររបស់គណៈបកសង្គ្រោះជាតិលោកសំរាស៊ីបានសរសេរលិខិតមួយទៅអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនហើយនៅក្នុងលិខិតចុះថ្ងៃទី5សីហាដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃនេះលោកសំរាស៊ីបានស្នើឲ្យលោកបានគីមូនបញ្ជូនអ្នកជំនាញក្នុងនាមជាអ្នកសង្កេតការណ៍មកចូលរួមនៅក្នុងគណៈកម្មការចម្រុះវិតម្លៃអំពីសុពលភាពនៃលទ្ធផលនៃការបោះឆ្នោតនីតិកាលទី5នៅកម្ពុជាក្រុមអ្នកជំនាញអង្គការសហប្រជាជាតិនឹងទៅដល់ប្រទេសប៉ាណាម៉ានៅសប្តាហ៍ក្រោយនេះហើយដើម្បីស៊ើបអង្កេតលើកប៉ាល់របស់កូរ៉េខាងជើងដែលត្រូវបានអាជ្ញាធរប៉ាណាម៉ារកឃើញថាមានដឹកអាវុធរបស់ប្រទេសគុយបាយោងតាមការអះអាងរបស់លោក Sylvie Lucas ដែលជាប្រធានគណៈកម្មាធិការទទួលបន្ទុកការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិក្រុមការងាររបស់លោកនឹងពិនិត្យឲ្យច្បាស់ថាតើទីក្រុងព្យុងយ៉ាងបានបំពានលើទណ្ឌកម្មណាមួយឬក៏អត់កម្ដៅបានឡើងសារជាថ្មីរវាងប្រទេសមហាអំណាចនុយក្លេអ៊ែរអាស៊ីទាំងពីរគឺប៉ាគីស្ថាននិងឥណ្ឌានៅថ្ងៃម្សិលមិញនៅចំណុចព្រំដែនកាಶ್មៀរបន្ទាប់ពីមានទាហានឥណ្ឌា5នាក់បានស្លាប់ក្រោមចុងកាណុងនៃកងកម្លាំងប៉ាគីស្ថានឥណ្ឌាចោទប្រកាន់ក៏ប៉ុន្តែក្រុងអ៊ីស្លាមាបាតបានបដិសេធក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយជំនួបចរចាថ្នាក់ប្រមុខដឹកនាំប្រតិបត្តិការយោធាតាមរយៈទូរស័ព្ទក្រហមត្រូវបានគេរៀបចំឡើងភ្លាមៗដើម្បីទប់ស្កាត់កុំឲ្យហេតុការណ៍ទាំងនេះរាលដាលខូចដល់ប្រយោជន៍ជាតិនៃប្រទេសទាំងពីរប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាក់អូបាម៉ាបានលុបចោលកិច្ចប្រជុំកំពូលដែលត្រូវបានធ្វើឡើងនៅខែដែលនឹងត្រូវធ្វើនៅក្នុងខែកញ្ញាជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ហើយដោយសារតែសហរដ្ឋអាមេរិកមិនពេញចិត្តនឹងទង្វើរបស់រុស្ស៊ីដែលបានផ្ដល់សិទ្ធិជ្រកកោននយោបាយដល់ Edward Snowden លោកស្រីនាងកញ្ញាលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ទស្សនៈព្រឹត្តិការណ៍ពិភពលោក
សកម្មភាពសេដ្ឋកិច្ចនៅក្នុងតំបន់ចាយប្រាក់អឺរ៉ូហាក់ដូចជាចាប់ផ្ដើមកម្រើកឡើងវិញបន្តិចសញ្ញាវិជ្ជមានដែលបានឆេះឡើងជាលើកទី1នៅក្នុងរយៈពេល2ឆ្នាំមកនេះបានបណ្ដុះក្តីសង្ឃឹមថាតំបន់អឺរ៉ូនឹងចាកចេញពីវិបត្តិសេដ្ឋកិច្ចដែលបានដើរថយក្រោយនោះដំណឹងនេះគ្រប់គ្រាន់នឹងផ្ដល់កម្លាំងចិត្តដល់លោកប្រធានាធិបតីបារាំងលោក François Hollande ឲ្យកាន់តែមានសុទិដ្ឋិនិយមនិងជំនឿជាក់អាចកាត់បន្ថយអត្រាអ្នកអត់ការងារធ្វើបានផ្ទុយស្រឡះអំពីរបាយការណ៍ប្រចាំឆ្នាំរបស់អង្គការមូលនិធិរូបិយវត្ថុសូមអញ្ជើញលោកអ្នកស្ដាប់បទអន្តរាគមន៍របស់អៀងសុមិញជុំវិញបញ្ហានេះសញ្ញាវិជ្ជមាននៅក្នុងតំបន់ចាយប្រាក់អឺរ៉ូស្ថិរភាពសេដ្ឋកិច្ចអាចនឹងកើតមាននៅក្នុងត្រីមាសទី2ឆ្នាំ2013នេះមុននឹងចាប់ផ្ដើមមានកំណើនសេដ្ឋកិច្ចឡើងវិញនៅចុងឆ្នាំនៅប្រទេសអាល្លឺម៉ង់សេដ្ឋកិច្ចចាប់ផ្ដើមកម្រាបខ្លាំងឡើងវិញឯចំណែកប្រទេសបារាំងអ៊ីតាលីឬក៏អេស្ប៉ាញវិញផលិតផលសរុបក្នុងស្រុកនៅទ្រឹងលែងធ្លាក់ចុះឯសេដ្ឋកិច្ចក៏ចាប់ផ្ដើមមានសកម្មភាពដែរលោកប្រធានាធិបតីបារាំងចង់ជឿលើភាពរស់រវើកនៃសេដ្ឋកិច្ចនេះបើទោះបីជាដឹងថានៅភ័យស្រួយនិងមិនទៀងទាត់យ៉ាងណាក៏ដោយនយោបាយសុទិដ្ឋិនិយមគឺជាឯកទេសរបស់លោកប្រធានាធិបតីបារាំង François Hollande ទៅហើយទស្សនៈរបស់លោកគឺផ្ដល់ក្តីសង្ឃឹមដើម្បីស្វែងរកទំនុកចិត្តឡើងវិញបើទោះបីជាត្រូវឃ្លាតឆ្ងាយពីការពិតប្រជាជនត្រូវត្រដាបត្រដួសយ៉ាងណាក៏ដោយក៏ប៉ុន្តែសម្រាប់មូលនិធិរូបិយវត្ថុអន្តរជាតិ FME គឺមិនទាន់ដល់ពេលវេលានេះទេបារាំងនៅមានកិច្ចការនិងការខិតខំប្រឹងប្រែងធ្វើកំណែទម្រង់ច្រើនទៀតទើបអាចរក្សាសេដ្ឋកិច្ចមានសកម្មភាពឲ្យបាននៅគង់វង្សបានព្រោះចំនួនអ្នកឥតការងារធ្វើដែលនៅតែបន្តកើនឡើងជានិច្ចអាចនឹងធ្វើឲ្យក្តីរំពឹងនេះត្រូវអូសបន្លាយនិងជះឥទ្ធិពលយ៉ាងខ្លាំងដល់សកម្មភាពសេដ្ឋកិច្ចនិងពិសេសដល់សម្ពាធសង្គមនិងនយោបាយសូមបញ្ជាក់ថាតាំងពីនៅជាបេក្ខជនប្រធានាធិបតីរហូតឡើងកាន់តំណែងកំពូលនេះមកលោក François Hollande នៅតែទន្ទិញដដែលនៅក្នុងរាល់អសន្តិកថាលុបចោលកំណើនអត្រាអ្នកឥតការងារធ្វើឲ្យបាននៅចុងឆ្នាំ2013ក៏ប៉ុន្តែសួរថាតើសញ្ញានេះធ្លាក់ចុះហើយឬនៅគឺគ្មានទេអត្រាអ្នកឥតការងារធ្វើនៅតែបន្តកើនឡើងជាលំដាប់តួលេខថ្មីគួរឲ្យព្រឺខ្លាចថែមទៀតព្យាករណ៍ដោយអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិថានឹងមានបណ្ដាជនបារាំងដល់ទៅ 11.2% ឥតការងារធ្វើនៅក្នុងដំណាច់ឆ្នាំ2013ហើយអត្រានេះនឹងបន្តកើនឡើងទៀតដល់ទៅ 11.6% នៅឆ្នាំ2014មុននឹងអាចចុះធ្លាក់មកវិញបន្តិចនៅចុងឆ្នាំ2014មកត្រឹមតែ 11.4%បង្កើតការងារគឺជាកម្មវត្ថុចម្បងរបស់រដ្ឋាភិបាលលោក François Hollande ប៉ុន្តែដើម្បីឲ្យមានការងារត្រូវមានការធ្វើវិនិយោគប៉ុន្តែអ្នកវិនិយោគខ្លាចបារាំងណាស់ពីព្រោះប្រទេសនេះមាននយោបាយបង់ពន្ធខ្ពស់កប់ពពកខ្ពស់ជាងគេបំផុតមួយនៅលើពិភពលោកហើយដូច្នេះហើយបានជាអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិចង់ឲ្យបារាំងធ្វើកំណែទម្រង់ឲ្យមានលំនឹងរវាងការខិតខំប្រឹងប្រែងសំចៃប្រាក់ដើម្បីកាត់បន្ថយចំណាយសាធារណៈនិងការទារពន្ធវាពិតជាគ្មានផលល្អឡើយប្រសិនបើការកាត់បន្ថយអានុភាពថវិកាជាតិបានមកតែពីការដំឡើងពន្ធដារនោះស៊ូកាត់បន្ថយអានុភាពជាតិជាសន្សំវិញតិចជាងការគ្រោងទុកនិងតាមរយៈការកាត់បន្ថយចំណាយ FME ចង់ឲ្យបារាំងកាត់បន្ថយអានុភាពជាតិមកត្រឹមតែ 3.9% នៃផលិតផលសរុបក្នុងស្រុកនៅក្នុងឆ្នាំ2013នេះទល់នឹង 4.8% នៅឆ្នាំ2012ហើយ 3.5% នៅឆ្នាំ2014និងក្រោម 3% នៅក្នុងអំឡុងឆ្នាំ2015ប៉ុណ្ណោះគឺមិនដូចអ្វីដែលបារាំងបានសន្យាជាមួយនឹងដៃគូអឺរ៉ុបឲ្យសម្រេចកម្មវត្ថុក្នុងរយៈពេលតែ2ឆ្នាំនោះទេសេដ្ឋកិច្ចតំបន់អឺរ៉ូកម្រិតឡើងវិញមែនក៏ប៉ុន្តែនៅភ័យស្រួយនិងពឹងផ្អែកទៅលើកត្តាយ៉ាងវិលវល់ពឹងពាក់គ្នាទៅមកយ៉ាងប្រតិប្រទិនហើយសក្តានុពលនៃកំណើនសេដ្ឋកិច្ចបារាំងត្រូវបានចាក់ស្រេះពេញទៅដោយប្រព័ន្ធដ៏តានតឹងនិងស្មុគស្មាញមួយប្រព័ន្ធដែលតាំងពីដើមរៀងមកធ្លាប់បានជួយរួមចំណែកឲ្យបាត់បង់ទីផ្សារនិងភាពប្រកួតប្រជែងនៅលើទីផ្សារទៅហើយដូច្នេះបារាំងត្រូវតែគិតគូរធ្វើកំណែទម្រង់នៅលើចំណុចនេះផ្ទុយទៅវិញជាមួយនឹងប្រទេសអាល្លឺម៉ង់មហាអំណាចសេដ្ឋកិច្ចទី1របស់អឺរ៉ុបនិងជាបង្គោលសេដ្ឋកិច្ចសម្រាប់ក្រុមប្រទេសចាយប្រាក់អឺរ៉ូនោះដែលល្បីខាងមាននយោបាយរដ្ឋបិទមូលនិធិរូបិយវត្ថុអន្តរជាតិបានណែនាំឲ្យបែរឡាំងកុំរិះរឹតចំណាយសាធារណៈជ្រុលហួសហេតុពេកពីព្រោះក៏នឹងអាចធ្វើឲ្យកំណើនសេដ្ឋកិច្ចងាយបាក់ស្រុតទៅវិញដែរមានតម្រូវការក្នុងស្រុកមិនរំពឹងទាំងស្រុងទៅលើការនាំចេញគឺជាភាពចាំបាច់ក្នុងការរក្សាសុខភាពសេដ្ឋកិច្ចជាតិស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកទើបតែស្ដាប់ទស្សនៈពិភពលោកក្នុងតំបន់អឺរ៉ុបដែលរៀបចំជូនដោយអៀងសុមិញស្ដីអំពីតំបន់អឺរ៉ូមានសញ្ញាសេដ្ឋកិច្ចកម្រើកឡើងវិញទស្សនៈព្រឹត្តិការណ៍កម្ពុជា
ឲ្យទៅដល់ពេលប្រឡងម្ដងសិស្សានុសិស្សទាំងឡាយបានចាប់ផ្ដើមនាំគ្នាត្រៀមឯកសារនានាសម្រាប់លួចបើកចម្លងដែលគេតែងហៅថាលួចមើលរយងតើមូលហេតុអ្វីបានជាពួកគេមិនខិតខំរៀនសូត្រហើយថាតើទម្លាប់អាក្រក់នេះនឹងផ្ដល់ផលប៉ះពាល់យ៉ាងណាដល់គុណភាពយុវជនដែលជាទំពាំងស្នងឫស្សីនិងជាធនធានមនុស្សនៅក្នុងសង្គមខ្មែរទាំងមូលសូមលោកអ្នកស្ដាប់ការបកស្រាយរបស់ជាប៊ុនធឿនក្នុងមួយឆ្នាំការប្រឡងធំៗមាន2ដងដើម្បីបញ្ចប់ថ្នាក់មធ្យមសិក្សាចំណេះទូទៅនៅកម្ពុជាទី1គឺការប្រឡងមធ្យមសិក្សាបឋមភូមិដែលគេដឹងថាជាការប្រឡងបញ្ចប់ថ្នាក់អនុវិទ្យាល័យឈានទៅចូលថ្នាក់វិទ្យាល័យនិងការប្រឡងមធ្យមសិក្សាទុតិយភូមិគឺការប្រឡងបាក់ឌុបដែលជាថ្ងៃសំខាន់បំផុតសម្រាប់ការបញ្ចប់មធ្យមសិក្សាមុននឹងឈានចូលទៅប្រឡងនៅមហាវិទ្យាល័យការប្រឡងមធ្យមសិក្សាទុតិយភូមិត្រូវបានបញ្ចប់កាលពីម្សិលមិញដោយស្ថាពរដែលរលូនក៏ពិតមែនក៏នៅតែគេសង្កេតឃើញថាមានភាពអសណ្ដាប់ធ្នាប់មួយចំនួននៅក្រៅមណ្ឌលប្រឡងគេឃើញមានឪពុកម្ដាយនិងអាណាព្យាបាលបងប្អូនមិត្តភ័ក្តិមួយចំនួនរបស់បេក្ខជនប្រឡងបានខិតខំស្វះស្វែងរកបរិយងតាមមុខវិជ្ជានីមួយៗដើម្បីលួចបោះទៅឲ្យកូនឬសាច់ញាតិរបស់ខ្លួននៅក្នុងមណ្ឌលប្រឡងបាននៅតាមហាងហ្វូតូកូពីមួយចំនួនវិញគេបានឆ្លៀតឱកាសនៃការប្រឡងនេះដើម្បីថតចម្លងចម្លើយវិញ្ញាសាមួយចំនួនដើម្បីចែកចាយលក់នៅតាមមុខមណ្ឌលប្រឡងដែលធ្វើឲ្យមានភាពរញ៉េរញ៉ៃនៅពេលមានការប្រឡងម្ដងមិនត្រឹមតែប៉ុណ្ណោះគេឃើញមានគ្រូបង្រៀនផ្ទាល់នៅមុខវិជ្ជានីមួយៗបានអង្គុយនៅមុខមណ្ឌលប្រឡងដើម្បីជួយកែវិញ្ញាសាទាំងឡាយដែលលេចធ្លាយចេញមកក្រៅជាថ្នូរនឹងការលក់ចម្លើយដើម្បីបានទឹកប្រាក់មួយចំនួនបន្ថែមលើនេះដែររូបភាពបញ្ចេញវិញ្ញាសាមួយចំនួនតាមរយៈអនុរិយដែលទទួលខុសត្រូវនៅក្នុងបន្ទប់ប្រឡងក៏នៅតែកើតមានឡើងដែរហើយរូបភាពសិស្សនាំគ្នាប្រមូលប្រាក់ដើម្បីជូនដល់លោកគ្រូអ្នកគ្រូជាអនុរិយនៅក្នុងបន្ទប់ប្រឡងក៏នៅតែកើតមានតិចតួចដដែលដែលមានពាក្យមួយចំនួនហ៊ានអះអាងថាជាពេលវេលាល្អមួយគឺនៅក្នុងមួយឆ្នាំដើម្បីឲ្យពួកគាត់អាចរកប្រាក់កម្រៃបន្ថែមលើប្រាក់បៀវត្សដ៏តិចតួចដែលគាត់ទទួលបានជារៀងរាល់ខែតើមូលហេតុអ្វីបានជាភាពអវិជ្ជមានទាំងនេះនៅតែកើតមានឡើងនៅក្នុងសង្គមខ្មែរយើងហេតុផលទាំងនេះគឺកើតឡើងចេញពីទម្លាប់របស់សិស្សានុសិស្សខ្លួនឯងផ្ទាល់ដែលតែងតែគិតថាការលួចចម្លងឯកសារជារឿងធម្មតានៅក្នុងការសិក្សាតែផ្ទុយទៅវិញវាជារូបភាពមួយដ៏អាក្រក់ដែលធ្វើឲ្យសង្គមខ្មែរទាំងមូលជាពិសេសប្រព័ន្ធអប់រំមានការធ្លាក់ចុះហេតុផលផ្សេងទៀតនោះគឺបណ្ដាលឲ្យសិស្សានុសិស្សមួយចំនួនមិនមានទំនុកចិត្តទៅលើចំណេះដឹងរបស់ខ្លួនឯងផ្ទាល់ឲ្យតែរាល់ពេលប្រឡងម្ដងគឺគេតែងតែត្រូវការជានិច្ចនៅឯកសារដើម្បីលួចចម្លងមានកត្តាផ្សេងទៀតគឺអាណាព្យាបាលផ្ទាល់របស់សិស្សបានជំរុញឲ្យកូនរបស់ខ្លួនយកលុយទៅជូនគ្រូថែមទាំងបាននាំគ្នាទៅបោះប្រយោងឲ្យកូនទៀតនៅតាមមណ្ឌលប្រឡងចំណុចមួយទៀតនោះគឺមកពីកង្វះការពង្រឹងវិន័យពីស្ថាប័នអប់រំផ្ទាល់ដែលមិនបានចាត់វិធានការណាមួយឲ្យមានប្រសិទ្ធភាពតែកត្តាខាងលើវាបណ្ដាលឲ្យមានផលប៉ះពាល់យ៉ាងណាខ្លះដល់វិស័យអប់រំកម្ពុជានិងវាបណ្ដាលឲ្យយុវជនទាំងអស់ដែលជាទំពាំងស្នងឫស្សីរងនូវផលអវិជ្ជមានអ្វីខ្លះបើសិនជាយុវជនផ្ទាល់នៅតែបន្តគិតថានេះជារឿងធម្មតាវានឹងបណ្ដាលឲ្យគេជួបវិបត្តិខ្វះទំនុកចិត្តលើខ្លួនឯងនៅពេលដែលគេចូលទៅក្នុងសង្គមការងារជាងនេះទៅទៀតការបណ្ដុះគំនិតសំណោកសោកប៉ាន់នៅតែដិតដាមជានិច្ចនៅក្នុងសង្គមខ្មែរបច្ចុប្បន្នគេឃើញមាននិស្សិតមួយចំនួនដែលបានបញ្ចប់ការសិក្សាមានការពិបាកក្នុងការរកការងារដោយខ្លួនឯងដោយសារតែនិស្សិតទាំងនោះមិនបានដឹងថាខ្លួនមានសមត្ថភាពប៉ុណ្ណាផងប្រសិនជាទម្លាប់អាក្រក់លួចមើលប្រយោងពេលប្រឡងភាពអសណ្ដាប់ធ្នាប់ក្រៅមណ្ឌលប្រឡងការទទួលសំណូកព្រមទាំងភាពអសកម្មនានានៅតែកើតមានឡើងនៅក្នុងសង្គមខ្មែរវានឹងធ្វើឲ្យប្រព័ន្ធអប់រំកម្ពុជាធ្លាក់ចុះដោយមិនដឹងខ្លួនតើគេគួរតែធ្វើយ៉ាងណាដើម្បីលុបបំបាត់ភាពអវិជ្ជមានទាំងនេះរាល់ពេលការប្រឡងម្ដងដើម្បីធានាឲ្យបាននៅធនធានមនុស្សដែលមានសមត្ថភាពពិតប្រាកដដែលអាចឈានទៅរកការប្រកួតនៅក្នុងទីផ្សារការងារអន្តរជាតិបាននោះគឺវាអាស្រ័យទៅលើយុវជនផ្ទាល់ដែលជាអ្នកសម្រេចជោគជ័យនេះដោយខ្លួនឯងដោយយកចិត្តទុកដាក់ខិតខំរៀនសូត្រស្វែងយល់ឲ្យបានច្រើននិងចេះពិចារណាផ្លូវត្រូវដោយមានទំនុកចិត្តលើសមត្ថភាពរបស់ខ្លួនចំណែកអាណាព្យាបាលគួរតែជំរុញទឹកចិត្តដល់កូនរបស់ខ្លួនឲ្យខិតខំរៀនសូត្រជាងការលើកទឹកចិត្តដោយបោះប្រយោងនិងជំរុញឲ្យមានការសោកប៉ាន់នានាចំពោះថ្នាក់ដឹកនាំខាងវិស័យអប់រំវិញគួរតែខិតខំបន្ថែមដោយចាត់វិធានការថ្មីៗឲ្យមានប្រសិទ្ធភាពដើម្បីជៀសវាងភាពអសណ្ដាប់ធ្នាប់មួយចំនួននៅពេលប្រឡងម្ដងនិងជាពិសេសធ្វើយ៉ាងណាកាត់បន្ថយឲ្យមានប្រសិទ្ធភាពនៅរូបភាពលុយក្រោមតុនានាដែលតែងតែកើតមានឡើងនៅក្នុងពេលប្រឡងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពីម៉ោង 7 ដល់ម៉ោង 8 ព្រឹកពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 7 ដល់ម៉ោង 8 យប់អរ
គុណប៊ុនធឿនដែលបានរៀបចំទស្សនៈកម្ពុជាថ្ងៃនេះខ្ញុំសូមបញ្ជាក់ឡើងវិញថាលោកអ្នកក៏អាចស្ដាប់កម្មវិធីព័ត៌មានរបស់យើងឬក៏ទាញយកអត្ថបទណាមួយក៏បានដោយចូលទៅអាសយដ្ឋានគេហទំព័ររបស់វិទ្យុបារាំង RFI គឺ www.khmer.orfi.fr Chronique bilingue Joseph Tadpet នាទីខ្ញុំនិយាយពីភាសាដោយថៃដេតនៅក្នុងនីតិខ្ញុំនិយាយពីភាសានៅថ្ងៃនេះថៃដេតដែលជាសាស្ត្រាចារ្យមកពីវិទ្យាស្ថាន INACO ក្នុងទីក្រុងប៉ារីប្រទេសបារាំងនឹងរៀបរាប់ប្រាប់លោកអ្នកអំពីប្រវត្តិសង្ខេបនៃភាសាខ្មែរសូមលោកអ្នករីកស្ដាប់នីតិនេះដូចតទៅបការីគុំគ្រូហើយខ្ញុំបាទសម្បត្តិរៀបរកពីសំដីទៅតាមសូរស័ព្ទជំរាបជាបៃអត្តន័យរៀបរករឿងបុរាណជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូមលើកយកប្រធានបទស្ដីអំពីប្រភពនិងប្រវត្តិនៃភាសាខ្មែរមកបកស្រាយជូន Chacun sait que le khmer est la langue principale parlée au Cambodge. Mais on sait moins depuis quand cette langue est parlée dans la région. Avant de rentrer dans la matière, précisons que toute langue est d'abord parlée avant d'être écrite. បើយើងនិយាយអំពីភាសាសរសេរអ្នកប្រាជ្ញទាំងឡាយសន្មតថាភាសាខ្មែរចាប់ផ្ដើមមានឆ្លាក់ជាអក្សរលើផ្ទាំងសិលាចារឹកតាំងតែពីសតវត្សទី1នៃគ្រិស្តសករាជមកម្ល៉េះតាមពិតទៅការសន្មតនេះគឺយោងទៅតាមការវិភាគសម័យកាលនៃទម្រង់អក្សរព្រោះសិលាចារឹកទាំងនោះមិនមានចារថ្ងៃខែឡើយLa première source datée remonte quant à elle au VIe siècle, le stèle K600, trouvé à Angkor-Borei. Après, disons, approximativement 2000 ans d'existence, en tant que langue écrite, ces locuteurs se répartissent aujourd'hui entre le Cambodge, la Thaïlande et le Vietnam, sur un espace qui recoupe à peu près l'extension politique de la royauté khmer, à l'époque d'Angkor, où le khmer semblait être la lingua franca de la région. ពាក្យថាខ្មែរនេះគឺមិនសំដៅទៅលើតែភាសាទេគឺលើជនជាតិនេះផងដែររហូតមកដល់សប្តាហ៍ថ្ងៃការវិភាគទៅលើឫសគល់នៃពាក្យនេះពុំទាន់ឈានទៅដល់លទ្ធផលដែលទទួលការយល់ព្រមទាំងស្រុងពីសំណាក់អ្នកស្រាវជ្រាវទូទៅនៅឡើយនោះទេបើយោងទៅតាមការស្រាវជ្រាវរបស់លោកសាស្ត្រាចារ្យ Michel Anthem ខ្មែរជាពាក្យមួយចេញពីឫសពាក្យក្នុងអំបូរភាសាមូលខ្មែរថាមៀរមានន័យថាអ្នកដុតព្រៃដើម្បីធ្វើចំការ Ce mot mire subit une préfixation en K pour donner le mot Khmer, laissant à penser que Khmer serait un nom donné par d'autres communautés pour désigner les premières populations passées du stade de chasseurs-cueilleurs à celui d'esserteurs puis de riziculteurs. បើយើងនិយាយពីភាសានិយាយភាសាខ្មែរជាភាសាមួយនៅក្នុងអំបូរភាសាមនខ្មែរដែលជាសាខាមួយនៃអំបូរភាសាធំមួយទៀតនៅអាស៊ីអាគ្នេយ៍គឺអំបូរភាសាអូស្ត្រូអាស៊ីខ្ញុំសូមបញ្ជាក់ម្ដងទៀតសូមកុំយល់ច្រឡំរវាងភាសានិងអក្សរសរសេរបើនិយាយអំពីអក្សរសរសេរវិញអក្សរខ្មែរមានប្រភពចេញពីក្រុមអក្សរឥណ្ឌាខាងត្បូងហៅថា Brahmi. La question de l'origine des langues mon khmer qui remonterait il y a 4000 ans, est complexe et débattue. L'hypothèse la plus ancienne en tienne pour un foyer originel situé vers les moyens plateaux himalayens où convergent les sources des grands fleuves de la péninsule, comme le Mékong et Irrawaddy, pour se répandre vers le sud de la Chine, puis vers toute la péninsule indo-chinoise et jusqu'en Inde en suivant le développement de la riziculture. អ្នកស្រាវជ្រាវក្រុមមួយទៀតដោយលោកបណ្ឌិត Gérard Duflot គិតថាអំបូរភាសាមូលខ្មែរមានប្រភពចេញពីតំបន់អារ៉ាកាននៅផ្នែកខាងជើងនៃប្រទេសភូមាសប្តាហ៍ថ្ងៃការសន្និដ្ឋានទី3ដែលស្នើចេញពីអ្នកស្រាវជ្រាវជនជាតិអូស្ត្រាលីលោកបណ្ឌិត Paul Sidwell គិតថាអំបូរភាសាមូលខ្មែរមានប្រភពចេញពីតំបន់ទន្លេមេគង្គផ្នែកកណ្ដាលគឺតំបន់ព្រំប្រទល់រវាងប្រទេសឡាវប្រទេសភូមានិងប្រទេសចិន Pour revenir à nos communautés d'esserteurs, et selon l'hypothèse de Michel Ferlus, certaines de ces communautés auraient adopté d'abord la culture de tubercules, le taro,
puis la riziculture. Je réfère ici son article en 1996. L'adoption de la riziculture aurait ainsi permis la possibilité de générer des surplus agricoles et de là le développement de chefferies plus importantes, puis de royaumes qui se sont finalement dénommés Khmer. Dans cette hypothèse, ces riziculteurs ont tendu à parler un langage commun et avant tout celui de l'administration chargée d'exploiter ces surplus. Les premiers écrits en Khmer, dit Vieux Khmer, sur des supports épigraphiques sont effectivement des listes de biens en surplus de la consommation quotidienne et dédiées aux divinités.ក្នុងប្រវត្តិសាស្ត្រដោយភាសាទាំងឡាយក្នុងពិភពលោកផងដែរភាសាខ្មែរបានខ្ចីពាក្យនិងខ្ចីវេយ្យាករណ៍មកពីភាសាផ្សេងៗជាច្រើនដែលខ្លួនធ្លាប់មានទំនាក់ទំនងជាមួយតាមដែលយើងអាចសង្កេតបានភាសាខ្មែរខ្ចីពាក្យជាច្រើនពីសំស្ក្រឹតនិងបាលីការខ្ចីពីសំស្ក្រឹតបានចាប់មានតាំងតែពីដើមគ្រិស្តសករាជមកម្ល៉េះគឺមុនដំបូងតាមរយៈឥទ្ធិពលនៃព្រហ្មញ្ញសាសនាPuis, durant l'époque dite post-angkorienne, c'est à trois types de langues que le Khmer a beaucoup emprunté. D'abord le pali, qui vint en partie seulement remplacer ou doubler le vocabulaire sanskrit en même temps que les Khmer adoptaient le bouddhisme du petit véhicule. Puis le siamois, la langue des Thaïlandais, avec notamment l'empreinte du système des classificateurs, mais aussi nombre de termes institutionnels. Les siamois se sont installés dans la zone par migration d'abord à partir du Yunnan au IXe siècle, puis ils se sont fait les supplétifs des armées mongoles au XIIIe siècle et se sont alors taillés des royaumes sur les territoires des Mon et des Khmer. Mais il faut tout de suite remarquer que les choses sont beaucoup plus complexes en ce qui concerne les relations entre le Khmer et le siamois. L'ouvrage de Michel Antemle sur les emprunts retour a montré que beaucoup de termes empruntés par les Khmer aux siamois étaient en réalité de vieux mots Khmer que les siamois avaient empruntés au Khmer à l'époque angkorienne. ក្រុមភាសាប្រភេទទី3ដែលខ្មែរខ្ចីមកប្រើក្នុងសម័យក្រោយសម័យអង្គរនេះគឺភាសាពេរសភាសាម៉ាឡេនិងភាសាចិន Enfin, avec la signature du protectorat français en 1963, sont arrivés des mots français, surtout des termes administratifs et techniques, souvent passés par les Vietnamiens, car les Vietnamiens travaillaient au service des Français dans l'administration, de même qu'ils travaillaient souvent dans les petits métiers de rue comme le garage, etc. Il y a également des emprunts aux Vietnamiens à proprement dit, des termes culinaires. ចាប់តាំងពីសម័យអ៊ុនតាក់មកខ្មែរយើងខ្ចីពាក្យនិងវេយ្យាករណ៍មកពីភាសាអង់គ្លេសជាច្រើនជាទីនិយាយពីភាសារបស់យើងសូមចប់ត្រឹមនេះខ្ញុំរីករាយនឹងបានត្រឡប់មកជួបប្រិយមិត្តអ្នកស្ដាប់ជាថ្មីម្ដងទៀតនៅសប្តាហ៍ក្រោយសូមអរគុណនិងសូមជម្រាបលា Notre chronique bilingue touche maintenant à sa fin. J'aurai le plaisir de vous retrouver la semaine prochaine pour un nouveau sujet. Merci et à la semaine prochaine. ភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកស្រីអ្នកនាងកញ្ញាកម្មវិធីព័ត៌មានរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយក៏ប៉ុន្តែមុនបិទបញ្ចប់ខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញក្របកាំភ្លើងប្រភេទ M79 ចំនួន2គ្រាប់ត្រូវបានប្រជាពលរដ្ឋដែលរស់នៅក្នុងសង្កាត់ផ្សារដេប៉ូ1ប្រទះឃើញនៅមុខផ្ទះរបស់ខ្លួននៅព្រឹកមិញនេះនេះគឺជាករណីទី2ហើយនៅក្រោយថ្ងៃបោះឆ្នោតដែលតាក់ទងទៅនឹងការបំផ្លាញចោលគ្រាប់ផ្ទុះបន្ទាប់ពីមានករណីផ្ទុះគ្រាប់បែកកែច្នៃមួយនៅក្បែរសាលាដំបងរាជធានីភ្នំពេញប៉ូលីសនៅមិនទាន់រកឃើញជនបង្កដែលបានដាក់គ្រាប់ឲ្យផ្ទុះទាំងនោះឡើយលោកឧបនាយករដ្ឋមន្ត្រីសូខេងក្នុងនាមគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតបានសរសេរលិខិតមួយទៅកាន់លោកសំរាស៊ីនៅក្នុងលិខិតចុះថ្ងៃប្រហ័សទី8សីហានេះលោកសូខេងបានបញ្ជាក់ប្រាប់ប្រធានគណៈបក្សសង្គ្រោះជាតិថាអ្នកដឹកនាំបាតុកម្មត្រូវគោរពច្បាប់ស្តីពីការធ្វើបាតុកម្មដោយសន្តិវិធីហើយថាប្រសិនបើបាតុកម្មនោះត្រូវរាលដាលដល់មានអំពើហិង្សាបំផ្លិចបំផ្លាញសន្តិសុខជាតិបំផ្លិចបំផ្លាញទ្រព្យសម្បត្តិសាធារណៈនិងឯកជនអ្នកដឹកនាំបាតុកម្មនិងអ្នកប្រព្រឹត្តអំពើល្មើសត្រូវទទួលខុសត្រូវចំពោះមុខច្បាប់និងផលវិបាកនានាដែលកើតចេញពីការធ្វើបាតុកម្មនេះ
ក្រោយពីមានព្រះរាជសាររបស់ព្រះមហាក្សត្រតំណាងគណៈបណ្ឌនយោបាយទាំងពីរព្រមទាំងក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាផងពួកគេបានស្វាគមន៍ព្រះរាជសារនេះក៏ប៉ុន្តែតំណាងគណៈបក្សសង្គ្រោះជាតិនៅតែជំរុញឲ្យស្ថាប័នពាក់ព័ន្ធដោះស្រាយសំណើរបស់ពួកគេទាក់ទងទៅនឹងការតវ៉ាប្រឆាំងនឹងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនីតិកាលទី5នេះដោយការទាមទាររបស់គណៈបក្សសង្គ្រោះជាតិលោកសំរាស៊ីបានសរសេរលិខិតទៅកាន់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនហើយក្រុមអ្នកជំនាញរបស់អង្គការសហប្រជាជាតិនឹងទៅដល់ប្រទេសប៉ាណាម៉ានៅសប្តាហ៍ក្រោយនេះហើយដើម្បីស៊ើបអង្កេតលើកប៉ាល់របស់កូរ៉េខាងជើងដែលត្រូវបានអាជ្ញាធរប៉ាណាម៉ារកឃើញថាមានដឹកអាវុធរបស់ប្រទេសគុយបាប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាក់អូបាម៉ាបានលុបចោលកិច្ចប្រជុំកម្ពុជាដែលនឹងត្រូវធ្វើនៅក្នុងខែកញ្ញាជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ហើយដោយសារតែសហរដ្ឋអាមេរិកមិនពេញចិត្តនឹងទង្វើរបស់រុស្ស៊ីដែលបានផ្ដោតសិទ្ធិជ្រកកោននយោបាយដល់ Edward Snowden លោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានយកចិត្តទុកដាក់ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI រយៈពេលពេញ1ម៉ោងកម្មវិធីព័ត៌មានរយៈពេល1ម៉ោងទៀតនឹងវិលមកជួបលោកអ្នកឡើងវិញនៅម៉ោង7ដល់ម៉ោង8យប់នេះដែលរៀបចំជូនដោយអឹមរចនាអរគុណអង្គវិសាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទលៀងដលុចនិងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមគោរពលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង